ជំរាបសួរម៉ាម៉ាទាំងអស់គ្នាស្វាគមន៍មកកាន់ការ live ជាថ្មីម្ដងទៀតមាន promotion ពិសេសនៅក្នុងការ live នេះហើយម៉ាម៉ាដែលមានចង្កល់តាក់ទងការចិញ្ចឹមកូនដោយទឹកដោះឬក៏ការឆុងម្សៅទឹកដោះគោកូនការអឺមុនសម្រាលតាក់ទងជាមួយនឹងការថាទៀតត្រូវត្រៀមអីគេខ្លះម៉ាម៉ាអាចចូលមកក្នុងការ live នេះបានហើយរាល់ការចំណាយអស់ចាប់ពី99ដុល្លារឡើងទៅម៉ាទទួលបាន voucher 5ដុល្លារថែមទៀតបន្ថែមទៅលើ promotion ដែលមានស្រាប់នោះម៉ាម៉ា បានន័យថារាល់ដងមាន promotion អីគឺមាន promotion នឹងថែមហើយហីប៉ុន្តែគ្រាន់តែម៉ាក់ធ្វើការ order នៅក្នុងការ live នេះអស់ចាប់ពី99ដុល្លារឡើងទៅម៉ាក់ទទួលបាន voucher 5ដុល្លារថែមទៀតអញ្ចឹងតិចទៀតខ្ញុំនឹងជម្រាបជូនម៉ាក់ទាំងអស់គ្នាអញ្ចឹងម៉ាក់ដែលចូលមកតាមក្រោយកុំភ្លេច share ឲ្យម៉ាក់ផ្សេងទៀតបានចូលមើលឃើញផងទាំងអស់គ្នាកើន view បន្តិចខ្ញុំនឹងធ្វើការជម្រាបជូនម៉ាក់ហើយមាន promotion ច្រើនម៉ាក់ចូល stock ពេញទាំងអស់ម្ដងនេះតើតើជាមួយនឹងកំសៀវដាំទឹកបើម៉ាក់តាមដាន page ដឹងថាខ្ញុំផ្អាកផុសពីកំសៀវនេះប្រហែលជាយូរមែនតើដោយសារតែដាច់ stock ឥឡូវគឺចូល stock វិញហើយមកធ្វើការ live បង្ហាញជូនម៉ាក់ក៏ដូចជាមាន promotion ពិសេសពិសេសដែរអញ្ចឹងគឺមានទាំងអស់ទាំងម៉ាស៊ីនកម្ដៅនៅតាមផ្ទះកំសៀវដាំទឹកបំពង់កម្ដៅទឹកដោះចល័តក៏ដូចជាសម្រាប់ដាំទឹកចល័តម៉ាស៊ីនបូមទឹកអស់មានទាំងម៉ាមីមានទាំងបេឡូរ៉ាមានទាំងក្នុងអាវមានទាំងក្រៅអាវមានទាំងមានខ្សែអត់ខ្សែមានទាំងអស់ម៉ាម៉ាអញ្ចឹងវីតាមីនតកតងជាមួយនឹងការបាយដោះកូនវីតាមីនកូនក៏មានដែរហើយក៏ដូចជាកំសៀវអឺដូចជាម៉ាស៊ីនចំហុយក៏យើងមានដែរណាម៉ាម៉ាណាអញ្ចឹងការនិយមតិចខ្ញុំនឹងធ្វើការជម្រាបជូនម៉ាម៉ាទាំងអស់គ្នាហើយម៉ាម៉ាមានចម្ងល់តាក់ទងជាមួយនឹងការបូមទឹកដោះផ្សេងផ្សេងអីក៏ម៉ាម៉ាអាចសាកសួរបានដែរនិយាយទៅឲ្យតែម៉ាម៉ាចាប់អារម្មណ៍កុំអារម្មណ៍ថាអូឲ្យតែ comment សួរត្រូវតែទិញអត់ទេអញ្ចឹងម៉ាម៉ាចាប់អារម្មណ៍អីគឺតម្លាក់ comment មកទោះបីជាពេលខ្លះឧបមាថាខ្ញុំអត់បានអានឬក៏រំលងឬក៏ពេលណាមួយគឺអត់ជាបញ្ហាទេម៉ាម៉ាព្រោះខាងខ្ញុំនឹងធ្វើការឆ្លើយតបជួនកាលខ្ញុំប្រាប់ promotion ទៅម៉ាម៉ាមានអារម្មណ៍ថាចាប់អត់ទាន់បានតែម៉ាម៉ាបាន comment គឺខាងខ្ញុំនឹងផ្ញើអឺលំអិតតាមប្រអប់សារបន្ថែមទៀតជូនម៉ាម៉ាថា OK ចំណាយប៉ុណ្ណេះឬថាបានម៉ាស៊ីនកម្ដៅ free ទៀតអញ្ចឹងទិញអស់ប្រហែលហើយបានអីគេខ្លះខ្ញុំនឹងជម្រាបជូនម៉ាម៉ា OK អញ្ចឹងម៉ាម៉ាអាចអឺធ្វើការ share ឲ្យវាឡើង view បន្តិចខ្ញុំនឹងធ្វើការជម្រាបជូនបន្ថែមលម្អិតជូនណាម៉ាម៉ាណាតោះអឺខ្ញុំមានពេលតាប្រហែលទេអញ្ចឹងបើសិនជាម៉ាម៉ាមានចម្ងល់អីកុំខកខានការ live នេះណាម៉ាម៉ាឃើញកំសៀវយើងឯងចូល stock គឺស្អាតស្អាតមែនតើ packaging អីនិយាយទៅអ្នកដែលគាត់ត្រូវការទិញយកទៅសួរសុខទុក្ខអ្នកដែលគាត់ទៅតែសម្រាប់ហើយគឺងាយស្រួលមែនតើហើយប្រអប់ស្អាតបាច់ខ្ចប់កដោយម៉ាម៉ាព្រោះនៅលើហ្នឹងមានរូបដូចជាបោស្រាប់ហើយតែម្ដងចឹងម៉ាម៉ាដែលចំណាយនៅក្នុងការ live នេះអស់99ដុល្លារឡើងទៅគឺទទួលបាន voucher បន្ថែមទៀត5%បច្ចេកម៉ាម៉ាបានតែនៅក្នុងការ live ទេ promotion មានធម្មតាដូចពេលម៉ាម៉ាឆានមកទិញអញ្ចឹងប៉ុន្តែគាត់ថាម៉ាម៉ាសម្រាប់ចិត្តទិញនៅពេលដែល live នេះគឺទទួលបាន promotion ថែមអឺ voucher 5ដុល្លារថែមទៀតរាល់ការចំណាយអស់99ដុល្លារ OK ម៉ាម៉ាអញ្ចឹងខ្ញុំសុំទៅបដាបដាទៅម៉ាម៉ាដែលគាត់មកតាមក្រោយគាត់អាចសាកសួរនាំបន្ថែមទៀតបាន OK ឥឡូវយើងមើលទៅលើកំសៀវរបស់យើងគឺស្អាតមែនតើម៉ាម៉ាហើយឥឡូវនេះ update រូបរាងថ្មីកាន់តែប្រសើរជាងមុនទៀតកាន់តែប្រសើរជាងមុនហ្មងម៉ាម៉ានិយាយទៅគឺម៉ាម៉ាអាចដកអឺចាក់លើកចាក់បានតែម្ដងណាគឺងាយស្រួលមានដៃកាន់បែបនេះទៀតអញ្ចឹងម៉ាម៉ាត្រូវការចាក់អីគឺងាយស្រួលមែនតើចេញតាមខាងនេះណាអញ្ចឹងបាច់លើកពីលើដូចមុនទៀតទេយើងមានដៃចំហៀងទៀតអញ្ចឹងឧទាហរណ៍ថាដាច់ភ្លើងអីបើម៉ាក់ចុចអានេះអត់បានក៏ម៉ាក់អាចលើកសម្រាប់ការចាក់បានដែរអញ្ចឹងមានភាពងាយស្រួលមែនតើ update ឲ្យម៉ាក់កាន់តែមានភាពងាយស្រួលជាងមុនអញ្ចឹងសម្រាប់កំសៀវនេះគឺម៉ាម៉ាក់ដាំទឹកឲ្យពុះ100អង្សាសេក៏បានម៉ាក់រក្សាកម្ដៅទុកបានទៀតអាសាអីបើយើងប្រើកំសៀវធម្មតាយើងគ្រាន់តែបានដាំទឹកឯមែនទេម៉ាម៉ាកំសៀវធម្មតាបានតែដាំទឹកឯងប៉ុន្តែរក្សាកម្ដៅអត់បានទេចុះសម្រាប់យើងដែលត្រូវឆុងម្សៅដោះគោឲ្យកូនយើងត្រូវការទឹកនឹងឲ្យនៅអ៊ុនៗរហូត អញ្ចឹងបើសិនជាយើងប្រើកំសៀវធម្មតាយើងប្រកាសជាត្រូវដាំរហូតដាំរហូតដែរហើយចុះពេលយប់ហ៎មានណាងើបក្នុងការទៅដាំឡើងវិញអញ្ចឹងអានេះគឺរក្សាកម្ដៅងាយស្រួលមែនតើអញ្ចឹងបើម៉ាក់ចង់យកទឹក100អង្សាសេមកដាំឲ្យពុះក៏បានឬក៏ម៉ាក់ប្រើទឹកសុទ្ធម៉ាក់គ្រាន់តែចង់យកមកកម្ដៅក៏បានដែរហើយរក្សាសីតុណ្ហភាពបានទៀតណាម៉ាក់ណាហើយនៅពេលដែលយើងចង់ឆុងម្សៅដោះគោយើងចុចទៅគឺកំណត់ទឹកបរិមាណទឹកហ្នឹងបានច្បាស់ច្បាស់ទៀតអញ្ចឹងសីតុណ្ហភាពក៏យើងកំណត់បានបរិមាណទឹកក៏យើងកំណត់បានហើយរក្សាកម្ដៅទៀតអញ្ចឹងយប់ឡើងក៏យើងមានទឹកអូនឆុងម្សៅដោះគោឬក៏ពេលថ្ងៃអីយើងត្រូវការតែទឹកអូនអូនរហូតគឺមានអញ្ចឹងនេះជាភាពខុសគ្នានៃកំសៀវធម្មតានិងកំសៀវម៉ាមីឆ្លាតវៃហើយចំណុះរបស់វាដាក់បានរហូតដល់អឺ2លីត្រទេម៉ាក់បានន័យថា2000មីលីលីត្រនិយាយទៅមិនល្មមមិនតិចពេកមិនច្រើនពេកព្រោះថាបើសិនជាយើងដាំច្រើនពេកក៏យើងពិបាកក្នុងការចាក់ចោលដែរបើយើងញ៉ាំអត់អស់ហ្នឹងម៉ាក់ហើយនេះគឺល្មមមិនតិចពេកមិនច្រើនពេកអីគឺងាយស្រួលមែនតើមានដៃកាន់មានអីគឺមកស្អាតតែម្ដងណាម៉ាក់ណាងាយស្រួលមែនតើមានកម្របបិទចិត្តបានល្អបែបនេះហើយម៉ាក់ត្រូវការចាក់គឺចាក់តាមនេះណាម៉ាក់ណាហើយតម្លៃធូរសមរម្យទេអញ្ចឹងម៉ាក់ចូលមកច្រើនតិចមកខ្ញុំនឹងជម្រាប promotion ជូនម៉ាក់តែម្ដងមាន promotion ណាម៉ាក់ហើយប្រអប់យើងនិយាយពីថាស្អាតមែនតើម៉ាក់អាចមើលបានណានេះម៉ាក់ត្រូវការទិញកាដូឲ្យអ្នកដែលទើបសម្រាលអីគឺមិនបាច់ខ្ចប់កាដូទេគឺស្អាតតែម្ដងប្រអប់គេស្អាតហើយនិយាយទៅគុណភាពក៏ល្អដែរមានការធានាទៀតរាល់វ៉ាន់ដែលម៉ាក់ទិញពី page ម៉ាមីដែលជាគ្រឿងម៉ាស៊ីនម៉ាក់នេះគឺមានការធានាទៅលើម៉ាស៊ីនហើយតម្លៃក៏សមរម្យដែរម៉ាក់អត់ថ្លៃទេតិចទៀតខ្ញុំជម្រាបតម្លៃជូនណាម៉ាក់អូយស្អាតមែនតើម៉ាក់ដែលមានអូនតូចគឺមើលរំលងអត់បានទេសូម្បីតែម៉ាក់ដែលក្រោយសម្រាលក៏យើងញ៉ាំទឹកក្តៅអីល្អអូនអូនណាម៉ាក់ណាហើយយើងទុកឆុងម្សៅដោះគោឲ្យអូនទៀតកុំពិបាកទិញទឹកប្រទេសសៀមទៀតខ្ញុំឃើញម៉ាក់ជាច្រើនដែលឥឡូវនេះដែលយើងកំពុងតែពហិការគាត់ពិបាកថាអត់ដឹងរើសទឹកបែបណាដែលឆុងម្សៅដោះគោឲ្យអូនបាននេះម៉ាក់អាចប្រើបែបនេះក្នុងការឆុងម្សៅដោះគោឲ្យអូនគឺចំណេញថវិកាមែនតើហើយល្អសម្រាប់សុខភាពទៀតម៉ាម៉ាដែលចាប់អារម្មណ៍ឬក៏មានសំណួរអីអាចសួរបានណាម៉ាម៉ាកំសៀវនេះមានតួនាទីអីគេខ្លះដែរកំសៀវនេះមានតួនាទីទី1គឺសម្រាប់ដាំទឹកឲ្យពុះសម្រាប់មេរោគហើយម៉ាម៉ាដែលគាត់អត់ចូលចិត្តញ៉ាំទឹកដែលដាំមេដោយសារអីមានជាតិក្លក្លិននិងរសជាតិគាត់អត់ចូលចិត្តទេដែលគាត់ត្រូវចំណាយទៅញ៉ាំទឹកសុទ្ធអាចមកប្រើនេះបានដោយសារនេះមិនគ្រាន់តែដាំទឹកទេអឺគឺកម្ចាត់ជាតិក្លទៀតអញ្ចឹងខ្ញុំធ្វើការបង្ហាញជូនម៉ាម៉ានេះកន្លែងនេះគឺដាំទឹកណាម៉ាម៉ាប៉ុន្តែយើងកាត់ជាតិក្លទៀតអញ្ចឹងគឺអស់ក្លិនឬក៏រសជាតិដែលផ្លែមផ្លែមដែលម៉ាម៉ាអត់ចូលចិត្តនោះហើយអញ្ចឹងគឺងាយស្រួលមែនតើនេះខ្ញុំបានធ្វើការដោតភ្លើងដែរគ្រាន់ថានៅក្នុងបន្ទប់ឡាយយើងរៀបបាញ់ភ្លើងបន្តិចអញ្ចឹងហើយជាម៉ាក់មើលអត់សូវឃើញព្រោះនិយាយទៅមានតំពូភ្លើងមកគ្រាប់ទៅច្រើនគ្រាប់អញ្ចឹងម៉ាម៉ាអាចនឹងមើលអត់សូវនេះណាតែនៅខាងក្រៅគឺមើលច្បាស់ល្អនេះគឺ100អង្សាសេនេះខ្ញុំកំណត់100អង្សាសេនេះដាំទឹកហ្នឹងម៉ាម៉ាចឹងម៉ាម៉ាយកមុខងារនេះមកគឺកំចាត់ជាតិក្លទៀតចឹងគឺងាយស្រួលមែនតើហើយយើងចង់កំណត់បរិមាណទឹកនៅពេលដែលយើងចង់ប្រើប្រាស់អីគឺងាយស្រួលយើងអាចកំណត់បានណាម៉ាម៉ាគឺយើងមានមុខងារឡើងនេះដោះសោបានន័យថាម៉េចយើងឡុកសោនៅពេលដែលក្មេងប៉ះអីគឺអត់មានរលាកដៃគាត់ទឹកនឹងហូរចេញដល់ចៃដន្យអីទេគឺមានប្រព័ន្ធការពារបែបនេះហើយគឺយើងចុចបំបរិមាណទឹកកំណត់ប្រមាណមិននឹងចុចស្មានស្មានក្នុងការឆុងម្សៅដោះគោកូនទេអញ្ចឹងគឺវាស័ក្តិសមមែនទែនសម្រាប់អ្នកម្ដាយសម័យថ្មីក្នុងការឆុងម្សៅដោះគោឲ្យកូនក្នុងការប្រើប្រាស់ប្រចាំថ្ងៃមាន5មុខងារណាម៉ាម៉ាណាមិនតែឆុងម្សៅដោះគោឲ្យកូនទេឆុងមីឆុងកាហ្វេឆុងតែកម្ដៅអីក៏បានដែរចង់ដាំទឹកឲ្យពុះសម្រាប់មេរោគកម្ចាត់ជាតិក្លឬក៏ម៉ាក់ចង់យកទឹកសុទ្ធយកមកកម្ដៅសម្រាប់ឆុងម្សៅដោះគោឲ្យកូនតែម្ដងក៏បានវារក្សាកម្ដៅទៀតដូចខ្ញុំបញ្ជាក់អញ្ចឹងគឺលើសពីកំសៀវធម្មតាមិនគ្រាន់តែដាំទឹកឲ្យពុះហើយចប់ទឹកចុះត្រជាក់រហូតទប់អត់បានធ្វើការទៅដាំដដែលដដែល no អត់ទេណាម៉ាម៉ាណាបានន័យថាយើងធ្វើការរក្សាកម្ដៅជាមួយនឹងកំសៀវនេះបានទៀតសំខាន់ឧទាហរណ៍ដាច់ភ្លើងអីដែលយើងចុចនេះអត់បានគឺយើងអាចលើកនេះដកមកចាក់ទឹកបានដែរមានភាពងាយស្រួលមែនតើសម្រាប់លោករៀនថ្មីនេះហើយមាន promotion ពិសេសម៉ាម៉ាទាយមើលថាតម្លៃប៉ុន្មានដែរហើយបញ្ជាក់ទៀតម៉ាម៉ាទិញអីក៏ដោយនៅក្នុងការ live នេះណាអស់99ដុល្លារទទួលបាន voucher បន្ថែម5ដុល្លារថែមទៀតម៉ាម៉ាទទួលបាន voucher 5ដុល្លារថែមទៀតបញ្ជាក់ទិញតែក្នុង live ណាម៉ាម៉ាអញ្ចឹងម៉ាក់ទិញធម្មតា ក៏មាន promotion ដែររបស់ផ្សេងផ្សេងហ្នឹងហើយនៅក្នុងការ live នេះក៏មាន promotion ប៉ុន្តែម៉ាក់អស់ចំណាយអស់99ដុល្លារឡើងទៅខ្ញុំថែម voucher 5ដុល្លារជូនមួយម៉ាក់ទៀតឧទាហរណ៍ថាម៉ាក់ទិញឈុតម៉ាស៊ីនបូមទឹកដោះម៉ាមីដែល free ម៉ាស៊ីនកម្ដៅនេះមួយអញ្ចឹងម៉ាក់បានម៉ាស៊ីនកម្ដៅហើយម៉ាក់បាន voucher 5ដុល្លារទៀតចំណេញអត់ម៉ាក់អូយចំណេញមែនតើហើយឈុតម៉ាមីដែលជាម៉ាស៊ីនកម្ដៅដែល free នេះគឺជាឈុតដែលម៉ាក់ពេញនិយមជាងគេដោយសារអីចំណេញម៉ាម៉ាក់ម៉ាស៊ីនកម្ដៅដែល free ជូនម៉ាម៉ាក់មួយគឺ25ដុល្លារបាត់ទៅហើយយើងលក់នៅក្នុង page ណាម៉ាម៉ាក់ហើយមាន free ប្រអប់ចាប់ដបអេប៉ុងលេដបនិយាយទៅ free កញ្ចក់កញ្ចប់ជូនម៉ាម៉ាក់ច្រើនទៀតដែលអត់បាននិយាយរៀបរាប់ព្រោះ free ច្រើនមុខមែនតើអញ្ចឹងម៉ាម៉ាក់ដែលចាប់អារម្មណ៍ម៉ាក់ comment សួរបានម៉ាស៊ីនចំហុយដបដោះគោតាក់ទងទៅនឹងម៉ាស៊ីនចំហុយដបដោះគោពី page ម៉ាមីមាន2ម៉ូដណាម៉ាម៉ាក់ណាចង់សម្រាប់ម៉ាមីគឺគុណសម្បត្តិរបស់វាគឺទំហំធំដាក់បានដបច្រើនមែនតើណាម៉ាម៉ាក់ដាក់បានដបច្រើនណាខ្ញុំសូមធ្វើការបង្ហាញជូនម៉ាម៉ាក់បន្តិចទំហំវាគឺធំដាក់បានដបដបធំបាន9ណាម៉ាម៉ាក់ណាប៉ុន្តែអឺសម្រាប់ដបធំលាយជាមួយដបតូចចម្រុះគ្នាទៅតាមទំហំគឺបានលើសនឹងទៅតាមទំហំដបម៉ាម៉ាក់ដែលម៉ាម៉ាក់គាត់យកទៅដាក់ទៅអ្នកខ្លះដាក់បានរហូតដល់14ដបតែអានឹងទំហំដបគាត់ទូចទូចអញ្ចឹងណាម៉ាក់ប៉ុន្តែចម្រុះគ្នាជាមួយធំជាមួយតូចអីអាចនឹង10ឡើងហើយគឺមិនសំចាយភ្លើងមែនតើសម្រាប់ម៉ាស៊ីនចំហុយម៉ាមីខ្ញុំទៅជម្រាប promotion ជូនម៉ាម៉ាក់ប៉ុន្តែអនុញ្ញាតខ្ញុំជម្រាបជូនពីគុណសម្បត្តិវាបន្តិចណាម៉ាម៉ាក់ណាសម្រាប់ម៉ាស៊ីនចំហុយរបស់យើងនេះម៉ាម៉ាក់គឺមានមើលក្រោមនេះទៀតបាតរបស់វាគឺអាចដកចែកគុណសម្បត្តិរបស់វាអញ្ចឹងម៉ាក់យកទៅដាក់ទឹកឬក៏លាងសម្អាតអីអត់ជាប់ជាមួយបានទេងាយស្រួលទៀតអញ្ចឹងគឺជាចំណុចពិសេសរបស់វាហើយមិនសំចៃភ្លើងទៀតលើសពីម៉ាស៊ីនទូទៅធម្មតាដោយសារអីវាទំហំធំដាក់បានដបច្រើនអញ្ចឹងម៉ាក់អត់ប្រមាថចំហុយច្រើនដងក្នុងមួយថ្ងៃទេមួយថ្ងៃទេដូចខ្ញុំអីចំហុយតែម្ដងឯងចំហុយពេលយប់ហើយដាក់ចោលហើយគឺ auto ស្វ័យប្រវត្តិអញ្ចឹងដល់ពេលហើយយើងអាចប្រើប្រាស់បានតែម្ដងយើងអត់ពិបាករងចាំនឹងអង្គុយបិទភ្លើងអីទេហើយនេះជាប្រភេទមួម៉ាម៉ាក់អញ្ចឹងងាយស្រួលប្រើឧទាហរណ៍ថាបើសិនជាអ្នកដែលគាត់មានផ្ញើអូននៅមនុស្សចាស់ដោយលោកតាលោកយាយអីក៏អត់ពិបាកថាគាត់ពិបាកក្នុងការប្រើដែរហើយតម្លៃវាគឺ discount នៅសល់តែ49ដុល្លារ9កាក់តែប៉ុណ្ណោះម៉ាម៉ាក់តែ49ដុល្លារ9កាក់ឯងដាក់បានច្រើនដបលើកពីម៉ាស៊ីនទូទៅធម្មតាណាម៉ាម៉ាក់ណាដាក់បានច្រើនដបមិនសំចៃភ្លើងហើយស្ងួតដបបានស្ងួតល្អកន្លែងនេះគឺជាកន្លែងដាក់ក្បាលមុនកន្លែងខាងក្រោមនេះគឺជាកន្លែងដាក់ដបណាម៉ាម៉ាក់ចឹងអ្នកដែលគាត់មានដបច្រើនគឺណែនាំខ្លាំងមែនតើជាពិសេសម៉ាម៉ាក់ដែលបូមទឹកដោះដែលយើងមានម៉ាស៊ីនបូមទឹកដោះផងដបផងអីណាគឺដាក់អានេះចំហុយសម្ងួតបានល្អអត់ពិបាកសល់ស្នាមទឹកឲ្យម៉ាក់យកក្រដាសអីមកជូតទៀតទេអ្នកដែលគាត់ធ្លាប់តែប្រើប្រាស់ម៉ាស៊ីនដែលចំហុយអត់ស្ងួតល្អនៅសល់ដើមទឹកហើយពិបាកឡើងស្នឹមច្រើនអីមកអាចប្រើម៉ាក់ម៉ាមីនេះបាន discount ហើយនៅសល់តែ49ដុល្លារ9កាក់តែប៉ុណ្ណោះអញ្ចឹងឧទាហរណ៍ក្នុង live នេះម៉ាក់ទិញអីឲ្យគ្រប់99ដុល្លារទៅបាន voucher 5ដុល្លារទៀតអញ្ចឹងរបស់ដែលមាន promotion discount ហើយមួយតង់មួយតង់ហើយឬក៏មានថែមរបស់គឺថែមជូនម៉ាក់ដដែលតែនិយាយដដែលដដែលឲ្យគ្រាន់តែម៉ាក់បន្ថែមបូកអឺអឺទិញឲ្យអស់សរុប99ដុល្លារឡើងទៅនៅក្នុងការ live មិននៅពេលដែលចប់ live ណាម៉ាក់ណាគឺចប់ live គឺ promotion ធម្មតាអត់មានថែម voucher ឲ្យទេអញ្ចឹងគឺអានេះ discount ហើយដល់សល់49ដុល្លារ9កាក់ណាម៉ាក់ណាចាម៉ាម៉ាក់ promotion ទៅលើម៉ាស៊ីនចំហុយ10អម៉ាមីនេះគឺតម្លៃ discount ហើយនៅសល់តែ49ដុល្លារ9កាក់តែប៉ុណ្ណោះហើយត្រឡប់ទៅលើកំសៀវយើងមិនអត់បានប្រាប់តម្លៃជូនម៉ាម៉ាក់ទេ discount ហើយក៏នៅសល់តែ49ដុល្លារ9កាក់ដែរណាម៉ាម៉ាក់ណា discount ហើយនៅសល់49ដុល្លារ9កាក់អញ្ចឹងឧទាហរណ៍ថាម៉ាក់ត្រៀមសម្រាហើយកំពុងតែស្វែងរកកំសៀវដាំទឹកមួយម៉ាស៊ីនចំហុយអានេះ49 9កាក់បូកមួយ49 9កាក់អចិត្តចិត្ត100ណាម៉ាម៉ាណាអញ្ចឹងគឺអាចនឹងចូល promotion របស់យើងយើងបាន voucher 5ដុល្លារថែមទៀតទុកទិញឲ្យបានតោះម៉ាម៉ាអឺឥឡូវយើងទៅនិយាយពីឈុត promotion ទៅលើម៉ាស៊ីនបូមទឹកដោះម៉ាមីតិចទៀតខ្ញុំនឹងនិយាយពីដបកម្ដៅម្ដងណាអូនិយាយទៅដបកម្ដៅនេះសម្រាប់ម្នាក់ដែលគាត់បូមទឹកដោះក៏ដោយឆុងម្សៅដោះគោកូនក៏ដោយមានមួយគឺនិយាយទៅជីវិតម៉ាក់ងាយស្រួលខ្លាំងមែនតើធ្វើតាណាតាណាអត់បារម្ភថាអូ កូនណាអត់មានអីដែលថាដូចខុសពីទម្លាប់គាត់ទេអញ្ចឹងបើគាត់ឆុងម្សៅដោះគោទឹកក្តៅអ៊ុនៗនៅក្រៅផ្ទះក៏គាត់នៅអាចទៅឆុងម្សៅដោះគោអ៊ុនៗដដែលគាត់កម្ដៅទឹកដោះអ៊ុនៗនៅផ្ទះទៅតាមផ្លូវក៏បានដែរងាយស្រួលហើយអ្នកដែលគាត់អត់មានកូនក្តៅគាត់ទិញប្រើដែរម៉ាក់អ្នកខ្លះគាត់ទៅតែល្ងងនេះគាត់ទិញគាត់ថាយកទៅកម្ដៅទឹកដោះគោស្រស់ដែលគាត់ញ៉ាំពេលខ្លះសេនឹងទូទៅត្រជាក់ពេកគាត់ផ្ដាសាយអញ្ចឹងពេលតងន់គាត់ចង់ថាញ៉ាំអីត្រជាក់ត្រជាក់ផ្ដាសាយគាត់កម្ដៅទៀតហើយអ្នកធម្មតាក៏មានទិញដែរអញ្ចឹងងាយស្រួលប្រើម៉ាម៉ាក់ឥឡូវយើងបាននិយាយអំពីម៉ាស៊ីនមួយចំនួននេះតិចទៀតខ្ញុំនឹងបញ្ជាក់ជូនម៉ាម៉ាក់OK ដោយសារតែមានម៉ាក់ចាប់អារម្មណ៍ទៅលើម៉ាស៊ីនកម្ដៅខ្ញុំជម្រាបជូនតែម្ដងឥឡូវមុននឹងជម្រាប promotion ខ្ញុំនិយាយពីអត្ថប្រយោជន៍វាជូនម៉ាម៉ាក់បន្តិចណាម៉ាម៉ាក់ទី1អឺម៉ាម៉ាក់មើលទៅលើប៊ូតុងរបស់វាគឺមានរហូតដល់4ដល់កម្ដៅនេះគឺមានប៊ូតុងច្រើនលើសគេដោយសារអីដោយសារតែទី1វាមិនមែនគ្រាន់តែកម្ដៅទេវាអាចដាំទឹកឲ្យពុះសម្រាប់មេរោគបានគឺរហូតដល់100អង្សាលើសពីម៉ាស៊ីនកម្ដៅទឹកដោះធម្មតាទី2វាមានប៊ូតុងកន្លែងនេះបានន័យថាម៉ាក់កម្ដៅទឹកដោះគឺ auto ស្វ័យប្រវត្តិ auto ស្វ័យប្រវត្តិម៉ាក់អត់ចាំបាច់ថាអូខ្ញុំអត់ដឹងកម្ដៅទឹកដោះម៉ានស្រាប់តែខ្ញុំកម្ដៅខុសខូចគុណភាពទឹកដោះឬក៏ប៉ះពាល់ទៅដល់រសជាតិទឹកដោះអត់ទេណាម៉ាម៉ាណាគឺម៉ាក់ចុចមួយប៊ូតុងកន្លែងនេះគឺម៉ាក់កម្ដៅទឹកដោះ auto ស្វ័យប្រវត្តិអត់ខូចគុណភាពទឹកដោះនោះទេទោះបីជាម៉ាក់អត់ដឹងថាសកម្មភាពប្រហែលក៏ដោយនេះជាចំណុចពិសេសរបស់ម៉ាមីហើយគឺកម្ដៅនេះម៉ាក់អត់បារម្ភថា OK ជ្រាបទឹកឬក៏រលាករលាអីណាម៉ាម៉ានេះខ្ញុំអាចឲ្យម៉ាម៉ាក់មើលបានគឺមានទឹកណាម៉ាម៉ាក់គឺមានទឹកគឺមានទឹកគឺមានទឹកប៉ុន្តែនៅពេលដែលខ្ញុំបង្ហាញជូនម៉ាម៉ាក់មិញគឺអត់មានជ្រាបទឹកលាក់ឡាអីតាមនឹងទេណាម៉ាម៉ាក់ណាអញ្ចឹងម៉ាម៉ាក់ដែលគាត់ប្រើដបប្រភេទផ្សេងផ្សេងគ្នាជ្រុងមូលទូចធំអីអត់បារម្ភទេគឺដឹងថាថាកម្ដៅមួយដបនេះបានហើយអត់កពុបទឹកលាក់ឡាទេនេះម៉ាក់មើលបានណាដបគេបិទចិត្តល្អហើយសំខាន់អ៊ីណុកខាងក្នុងនេះគឺជាអ៊ីណុកល្អ316ម៉ាក់កម្ដៅទឹកដោះកម្ដៅរបស់ញ៉ាំអីគឺវាអត់ខូចគុណភាពទេវាអត់ប៉ះពាល់សុខភាពហើយក៏អត់ប៉ះពាល់ទៅដល់រសជាតិដែរ comment comment អស់អ៊ីនធឺណិតបាទ ក៏អត់ប៉ះពាល់ទៅលើរសជាតិដែរណាម៉ាម៉ាណាហើយម៉ាម៉ាទិញទៅគឺខ្ញុំ free ដុំសាក fast charge ឲ្យម៉ាម៉ាមួយសាកលឿនណាម៉ាម៉ាណា free ដុំសាក fast charge មួយ promotion វាតម្លៃពេញ70ដុល្លារ discount ហើយនៅសល់តែ49ដុល្លារ9កាក់ទេអូអញ្ចឹងគឺមានរបស់ដែលម៉ាម៉ាងាយនឹងទិញទៅគ្រប់ចំនួនទឹកលុយដែលខ្ញុំធ្វើការផ្ដល់ជា promotion voucher 5ដុល្លារបន្ថែមទៀតជូនម៉ាម៉ាក្នុងការ live អញ្ចឹងមកចាប់អារម្មណ៍ហើយទិញនៅក្នុងការ live ឲ្យរឹតតែចំណេញទៀតណាម៉ាម៉ាណាចឹងម៉ាម៉ាណាដែលគាត់ធ្លាប់ប្រើប្រាស់ម៉ាស៊ីនបូមទឹកដោះម៉ាមីហើយបានអស់កាត់ live ខ្ញុំឃើញមានម៉ាម៉ាដែលធ្លាប់ប្រើណាឬក៏ម៉ាម៉ាអស់កាត់ហើយបើសិនជាបានចូលនៅមើលម៉ាម៉ាកុំភ្លេចជួយផ្ដល់ជា comment ឬក៏ feedback ពីបទពិសោធន៍ក្នុងការប្រើប្រាស់ម៉ាស៊ីនបូមទឹកដោះម៉ាមីផងជាការចែករំលែកជូនទៅដល់ម៉ាម៉ាផ្សេងទៀតដែលគាត់ថ្មីថ្មោងអត់ដឹងរឿងម៉ាស៊ីនបូមទឹកដោះណាទេគាត់បារម្ភថាខ្លាចរើខគាត់មានការបារម្ភថាខ្លាចអត់មានទឹកដោះអញ្ចឹងម៉ាម៉ាធ្លាប់ទទួលបានសេវាកម្មពីខាងម៉ាមីក្នុងការណែនាំឬក៏ដូចជាទទួលបានថាផលិតផលមានគុណភាពមិនខ្លះកុំភ្លេចចែករំលែកផងណាម៉ាម៉ាណាតោះឥឡូវយើងនិយាយពីម៉ាស៊ីនបូមទឹកដោះម៉ាមីបន្តិចម៉ាស៊ីនបូមទឹកដោះអត់ខ្សែម៉ាមីឥឡូវខ្ញុំសូមចាប់ផ្ដើមពីម៉ាមីសិនណាម៉ាម៉ាណាខ្ញុំមុននឹងប្រាប់តម្លៃខ្ញុំសូមជម្រាបពីអត្ថប្រយោជន៍វាព្រោះអីរបស់តើតល្អចាំម៉ាម៉ាប្រើប្រាស់បើសិនជាតម្លៃធូរមែនមានថែមនេះថែមនោះមែនប៉ុន្តែបើសិនជាគុណភាពអត់ល្អម៉ាក់មិនប្រើទេអញ្ចឹងខ្ញុំនិយាយពីម៉ាមីជូនម៉ាម៉ាបន្តិចណាអឺសម្រាប់ម៉ាស៊ីនបូមទឹកដោះម៉ាមីជាម៉ាស៊ីនបូមទឹកដោះពាក់នៅក្នុងអាវអត់ខ្សែដែលមានកម្លាំងខ្លាំងដែលម៉ាម៉ាអត់ចាំបាច់ប្រើប្រាស់ឆ្លាស់គ្នាជាមួយនឹងម៉ាស៊ីនមានខ្សែទៀតទេព្រោះអីម៉ាក់តែនៅលើគេនិយាយថាអូប្រើម៉ាស៊ីនបូមនេះកម្លាំងអត់ខ្លាំងទេបូមអត់អស់ពីដោះទេអត់ល្អទេពាក់ក្នុងអាវហ្នឹងវាស្រួលអត់មានខ្សែតែស្រាប់តែប្រើអត់ល្អដូចជាម៉ាស៊ីនបូមមានខ្សែម៉ាក់អាចមកប្រើម៉ាមីបានដោយសារអីម៉ាក់ម៉ាក់ម៉ាមីម៉ាស៊ីនខ្លាំងម៉ាស៊ីនបូមខ្លាំងឬខ្សោយគឺទៅលើកម្លាំងម៉ូទ័រអត់ទៅលើខ្សែទេណាម៉ាម៉ាក់ណាចឹងសម្រាប់ម៉ូទ័ររបស់ម៉ាមីខាងក្នុងនេះគឺកម្លាំងវាខ្លាំងចឹងវាបឺតអស់ពីក្រពេញដោះបានល្អធ្វើឲ្យទឹកដោះនោះឆាប់កើនអស់អស់ពីក្រពេញដោះហ្នឹងម៉ាម៉ាក់បូមបានជ្រៅជ្រៅអត់មានសល់ថាអូនៅស្ទះដោះនៅលះដោះទេអញ្ចឹងម៉ាម៉ាក់ប្រើប្រាស់ដោយទំនុកចិត្តម៉ាម៉ាក់អត់ចាំបាច់ប្រើឆ្លាស់គ្នាជាមួយនឹងម៉ាស៊ីនបូមទឹកដោះមានខ្សែទៀតទេកម្លាំងខ្លាំងហើយចំណុចពិសេសរបស់ម៉ាមីមួយទៀតចំណុចពិសេសរបស់ម៉ាមីគឺម៉ាម៉ាក់អត់ចាំបាច់សេរីអីទាំងអស់គ្រាន់តែម៉ាក់ចុចបើកមួយប៊ូតុងណា ដែលហៅថាមុខងារពិសេស one click magic ចឹងគ្រាន់តែចុចបើកមួយប៊ូតុងម៉ាក់បូមបានតាំងពីដើមដល់ចប់អត់ចាត់បាច់សេរីអីទេមិនមែនគ្រាន់តែ auto ហើយបូមចប់ហើយ30នាទីបិទអានោះហៅថា auto ចា auto ធម្មតាតែនេះលើសពីម៉ាស៊ីនទូទៅទៀតគ្រាន់តែចុចបើកហើយម៉ាក់បូមដាក់នៅក្នុងទ្រូងហើយម៉ាក់ទៅធ្វើអីធ្វើទៅធ្វើការងារផ្ទះបើកបើកបើកឡានឬក៏អីក៏ដោយនៅពេលដែលចប់គឺម៉ាស៊ីនបិទ auto ដំឡើងកម្រិតជូនដេញពីកម្រិតទាបទៅខ្ពស់ឲ្យម៉ាម៉ាក់អត់ឲ្យម៉ាម៉ាក់បូមឈឺទេសម្រេកម្រិតសេរីលបឿនអញ្ចឹងម៉ាក់អត់បារម្ភថាអូខ្ញុំត្រូវបូមនេះកម្រិតប្រមាណខ្ញុំអត់ដឹងថាត្រូវបូមនៅលបឿនប៉ុណ្ណាហើយត្រូវប្រើ mode អី mode ប្រហែលម៉ាសាប្រហែលនាទីហើយត្រូវប្រហែលទៀតបដូរទៅ mode ផ្សេងផ្សេងទៀតខ្ញុំអត់ដឹងទេខ្ញុំថ្មីថ្មោងអ្នកគ្រូម៉ាម៉ាក់ប្រើម៉ាស៊ីនបូមទឹកដោះម៉ាមីបានស្រួលចិត្តខ្លាំងមែនតើអត់ពិបាកក្នុងការអសេរីអីញ៉ៃញ៉ៃច្រើនទេនិយាយទៅហាក់ពិបាកលូកដៃទៀតឧទាហរណ៍ថាម៉ាក់បូមនៅកន្លែងធ្វើការម៉ាក់មានភាពអៀនខ្មាស់អត់ចង់ថាលូកដៃចុះឡើងចុះឡើងក្នុងការសេរីទេនេះម៉ាមីនឹងគឺត្រូវខ្លាំងតែម្ដងផ្ដល់ភាពងាយស្រួលផ្ដល់ផាសុកភាពធ្វើឲ្យម៉ាម៉ាក់បូមទឹកដោះកាន់តែមានភាពងាយស្រួលកាន់តែថាដល់ម៉ោងយើងបូមណាម៉ាម៉ាក់អត់បារម្ភថាអូយបូមឈឺគ្រាន់តែដល់ម៉ោងខ្លាចភ័យទេអត់អញ្ចឹងទេណាម៉ាម៉ាក់បូមអត់ឈឺមានការណែនាំការប្រើប្រាស់ឲ្យម៉ាម៉ាក់បានប្រើប្រាស់ត្រឹមត្រូវទៀតហើយម៉ាម៉ាក់យកទៅអនុវត្តគឺម៉ាម៉ាក់ទទួលបានផលហើយហើយសំខាន់ម៉ាស៊ីនបូមទឹកដោះពីខាងម៉ាមីគឺទទួលបានការធានាក៏ដូចជាការណែនាំប្រឹក្សាហើយមានកម្របិទទៀតណាម៉ាម៉ាក់អញ្ចឹងការពារទលីមេរោគអញ្ចឹងទោះម៉ាក់ចង់យកទៅក្លាសេក៏អត់មានបញ្ហាដែរហើយនេះខ្ញុំបង្ហាញទៅលើពេងបូមឲ្យម៉ាម៉ាក់មើលបន្តិចណាម៉ាម៉ាក់ណាគ្រឿងបំលាស់គ្រឿងបង្គុំគឺតិចបំផុតនេះមានតែប៉ុណ្្នឹងផ្នែកទេខាងក្នុងពេងណាម៉ាម៉ាក់អញ្ចឹងម៉ាម៉ាក់ដែលគាត់ធ្លាប់ប្រើចំពោះទាដែលមានបំណែកកង់កង់ច្រើនគាត់ដឹងហើយឃើញម៉ាមីប៉ុណ្ណេះដឹងតែម៉ាក់ថាខុសពីម៉ាស៊ីនដែលម៉ាក់ធ្លាប់ប្រើអត់មានគ្រឿងបង្គំច្រើនទេអញ្ចឹងម៉ាក់គ្រាន់តែភ្ជាប់ផ្នែកប៉ុណ្ណេះមកគឺម៉ាក់បូមបានទេអត់ពិបាកច្រើនផ្នែកលូកលាងសម្អាតច្រើនទេហើយបន្ទាប់ខាងនេះគឺយើងសម្រាប់ភ្ជាប់មួយក្បាលម៉ូទ័រម៉ាស៊ីនមិញណាម៉ាម៉ាក់ហើយនេះគេមានក្រិតចេះគឺម៉ាម៉ាក់ងាយស្រួលមើលថាអូបូមបានប្រហែលលេខបានអីគឺងាយស្រួលមែនតើហើយម៉ាម៉ាក់មើលបានណាម៉ាម៉ាក់មើលពីលើស៊ីលីកូនស៊ីលីកូនគឺក្រាស់មែនតែនអត់បារម្ភរឿងឈឺទេទុនបូមអត់ឈឺទេម៉ាម៉ាក់ណាហើយនេះគេមានសៀលពីរជាន់ការពារការលិចការអីណាម៉ាម៉ាក់ណាចឹងម៉ាម៉ាក់ប្រើដល់ទំនុកចិត្តគុណភាពមួយដល់មួយអញ្ចឹងអត់ចំណាយទេម៉ាម៉ាក់ម៉ាម៉ាក់ដែលគាត់ប្រើប្រាស់ទៅបានផលគាត់ណែនាំទៅម៉ាម៉ាក់ផ្សេងទៀតអញ្ចឹងហើយបានម៉ាមីឈរជើងគឺយូរមកហើយអត់មានចាំបាច់ដេញទៅណាទៀតទេណាម៉ាម៉ាក់ណាមានតែ update ឲ្យកាន់តែប្រសើរជាងមុនតែនៅនឹងអត់បាត់ទៅណាឯងច្រើនឆ្នាំហើយបើអត់គុណភាពឈរជើងក៏អត់បានយូរអញ្ចឹងដែរណាម៉ាម៉ាក់ណាហើយ feedback សុទ្ធតែជាម៉ាម៉ាក់ដែលគាត់ប្រើប្រាស់ប្រកបពេលខ្លះម៉ាក់អត់ស្គាល់គាត់ទេគាត់ឲ្យ feedback ជាអីដែលម៉ាក់អូសកាត់នៅក្នុង page ហ្នឹងអញ្ចឹងព្រោះអីម៉ាម៉ាក់គាត់ជាអ្នកប្រើប្រាស់ប្រកបថាភាគច្រើនខ្ញុំសួរម៉ាម៉ាក់ដែលគាត់ប្រើទៅគាត់ថាអូមិត្តភក្តិគាត់ណែនាំឬក៏គាត់សម្រានៅពេទ្យទៅគាត់ឃើញគេប្រើជាប់ខែមួយគាត់ហើយគាត់ឃើញថាគេបានទឹកដោះអីគាត់ក៏ចាប់អារម្មណ៍នេះអញ្ចឹងទៅណាម៉ាម៉ាក់ណាអញ្ចឹងគឺងាយស្រួលមែនតើសម្រាប់ម៉ាមី OK ត្រឡប់ទៅលើ promotion តើ promotion ប្រហែលហើយថែមអីគេខ្លះ OK ម៉ាម៉ាក់ទិញមកប្រអប់ឥឡូវខ្ញុំប្រាប់មួយមួយសិនណាម៉ាម៉ាក់ណាម៉ាម៉ាក់ជួយតាមដានឲ្យដល់ចប់តើម៉ាក់ស្ដាប់អត់ដល់ចប់ទេយល់ច្រឡំហីខ្ញុំប្រាប់តម្លៃពេញសិនហើយយើងប្រាប់ថា promotion ណាម៉ាម៉ាក់ទិញមកប្រអប់នេះ70ដុល្លារប៉ុន្តែ discount ហើយនៅសល់59ដុល្លារកុំទាន់អស់ទៅណាម៉ាម៉ាក់ម៉ាម៉ាក់ទិញ2 discount ឲ្យពី140នៅសល់តែ115ដុល្លារឯងប៉ុន្តែម៉ាក់ទិញជាឈុត free ម៉ាស៊ីនកម្ដៅ25ដុល្លារនេះជូនម៉ាម៉ាក់មួយហើយមានអេប៉ុងលាងដបប្រាប់ចាប់ដបទៀតហើយ free បានអីគេខ្លះទៀតមានជាបន្ទាត់វាស់ចុងដោះមានជាតំណប់ស៊ីលីកូនមិនមានតែមួយទេណាម៉ាម៉ាក់មានច្រើនប៉ុន្តែខ្ញុំលើកតំណាងជូនម៉ាម៉ាក់ណា free សេវាដឹកទៀតហើយក្នុងមួយឈុតហ្នឹងម៉ាក់ចំណាយអស់តែ149ដុល្លារ9កាក់ទេមានអីគេខ្លះម៉ាស៊ីនបូមទឹកដោះមួយគូមានកែវថ្មសាយធំអឺពីរប្រអប់ជាមួយនឹងថង់បកកទឹកដោះនេះពីរប្រអប់ដែរណាម៉ាម៉ាក់អញ្ចឹងអត់មានអីដែលថាទិញច្រើនមកបានត្រូវថែម no អត់ទេម៉ាក់ពេលបូមទឹកដោះទៅម៉ាក់ត្រូវការអឺថង់បកកទឹកដោះឬក៏កែវស្តុកទឹកដោះហើយហើយក្នុងកែវហ្នឹងគឺថែមក្នុងឈុតហ្នឹងគឺកែវធំហ្នឹងម៉ាម៉ាក់គ្រាន់ថានេះវាមាននៅស្រាប់ខាងក្រៅខ្ញុំបង្ហាញជូនម៉ាក់មកនេះអត់ទូចទេអញ្ចឹងក្នុងឈុតហ្នឹងម៉ាក់បានកែវធំទៀតហើយដកម៉ាមីនេះគឺពិសេសលើកគេមានកម្របគ្រប់ទៀតមិនកម្របធំប៉ុណ្ណេះទេមានកម្របនេះករណីម៉ាក់ត្រូវថែមក្បាលមុំឲ្យអូនមុំអីគឺមានស្រាប់ទៀតអញ្ចឹងអត់មានពិបាកអីម៉ាក់បើសិនជាម៉ាក់ទិញមុនក្រោយម៉ាក់អអស់លុយដូចតែគ្នាប៉ុន្តែអត់បានថែមម៉ាស៊ីនកម្ដៅទេហើយម៉ាក់ពិបាកទិញទៅមកទៀតស្រាប់តែទិញម៉ាស៊ីនបូមហើយទៅពេលបូមបានទឹកដោះហើយតាំងញ៉ែមញ៉ាមថាអត់មានអីដាក់ទឹកដោះអញ្ចឹងម៉ាក់ទិញទៀត ពេលអាទិញចូលគ្នាចឹងបាន free សេវាតែដល់ពេលមកឧបមាថាទិញថង់មួយឬក៏កែវមួយអញ្ចឹងកាត់សេវាទៀតចឹងមកទិញចូលគ្នាគ្រាន់តែទិញចូលទៅជាឈុតបែបនេះណាមកបានម៉ាស៊ីនកម្ដៅ25ដុល្លារនេះមួយហើយម៉ាស៊ីនកម្ដៅនេះថែមអេតុងថែមប្រដាប់ចាប់ដបឲ្យទៀតម៉ាក់ចំណេញអត់ចំណេញខ្លាំងមែនតើណាលោកម៉ាក់ចឹងព្រោះពេលដែលយើងបូមទឹកដោះហើយយើងបានពេលដែលយើងខ្លះសេដែលយើងមុនយកឲ្យកូនមុំយើងត្រូវកម្ដៅទៀតអញ្ចឹងយើងពិបាកទិញមុនក្រោយធ្វើអីគ្រាន់តែ25ដុល្លារវាចូល100000ខ្មែរបាត់ហើយអញ្ចឹងម៉ាក់ទិញជាឈុតបែបនេះចំណេញឬក៏ម៉ាក់ថា OK អឺមួយឈុតទៀតដែលអ្នកគ្រូថា free កាបូបក្លាសេហ៎ចាម៉ាក់ free ជាកាបូបក្លាសេទឹកដោះជូនម៉ាក់មួយទៀតករណីម៉ាក់យកឈុត B អានេះឈុត A ណាម៉ាក់ឈុត B ម៉ាក់បានអីគេខ្លះបានម៉ាស៊ីនបូមមួយគូបានថង់បកក2ហើយដុំតកមួយ free កាបូបក្លាសេ2ជាន់ជូនម៉ាក់មួយណាចាំម៉ាក់ចាប់អារម្មណ៍ម៉ាក់អត់ច្បាស់ថា OK អ្នកគ្រូរៀបរាប់លឿនពេកខ្ញុំចូលមកអត់ទាន់ពាក់កណ្ដាល live ម៉ាក់ comment សួរខ្ញុំផ្ញើរូបឈុតជូនម៉ាក់ណាម៉ាក់ណាកុំបារម្ភថាអូយខ្ញុំអត់ទាន់ប្រកាសចិត្តថាទិញផង comment សួរចឹងមិនកើត no page មកមិនស្រួលម៉ាក់អត់មានថាអូយគ្រាន់តែសួរឲ្យដឹងថាត្រូវទិញមិនទិញអឺខឹងឬក៏ជេរអីអត់មានទេណាម៉ាក់ណាចឹងគឺ page ម៉ាមីអ្នកដែលគាត់ធ្លាប់សួរធ្លាប់អីគឺច្រើនអ្នកមកហើយនិយាយទៅគាត់ OK ចាប់អារម្មណ៍ហើយអ្នកខ្លះទៅក៏គាត់ថាអត់ទាន់ដល់ពេលសម្រាលខ្ញុំអត់មានខឹងអត់មានអីទេណាម៉ាក់ណាមានតែជួយណែនាំប្រឹក្សាហើយខ្ញុំជឿថានៅពេលដែលម៉ាក់អឺមានបញ្ហាបូមទឹកដោះអត់បានជោគជ័យម៉ាក់នឹងត្រឡប់មកវិញដដែលទេគុណភាពមួយដឹងមួយម៉ាក់តម្លៃអត់ថ្លៃទេសមរម្យណាម៉ាក់ណាម៉ាក់ចំណាយប៉ុណ្ណេះម៉ាក់ទទួលបានរបស់ថែមច្រើនហើយមានការណែនាំការប្រឹក្សាអត់ប្របាក់ថាយើងប្រើទៅយើងអត់ដឹងអត់ដឹងសួរអ្នកណាអត់ដឹងពីកលឹះយើងចេះតែបូមទៅស្រាប់តែអត់ទទួលបានផលយើងគិតថាខ្លួនយើងអត់មានទឹកដោះហើយយើងក៏ប្រឈប់តែម្ដងគិតថាខ្លួនឯងអត់មានទឹកដោះ no ម៉ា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 ទាំងអស់គ្នាសុទ្ធតែអាចមានទឹកដោះគ្រាន់តែតិចហើយនឹងច្រើនហើយនឹងបូមត្រូវឬមិនត្រូវទេយើងអត់អាចចាំឲ្យទឹកដោះមានស្រាប់ស្រាប់បានទេម៉ាម៉ាកុំចាំថាអ្នកគ្រូខ្ញុំចាំមើលសិនថាខ្ញុំសម្បូរទឹកដោះអត់ចាំទិញដើម្បីថាកុំឲ្យខាតលុយខ្ញុំយល់វាពិតជា logic មែនតើប៉ុន្តែអត់អញ្ចឹងទេទឹកដោះខុសពីអីផ្សេងបើម៉ាក់រងចាំគឺ100%ម៉ាក់នឹងអត់មានទឹកដោះហើយម៉ាក់គិតថាអូហេយេឃើញខ្ញុំគិតចឹងត្រូវតែម៉ាក់អត់ដឹងថាដោយសារតែម៉ាក់គិតអញ្ចឹងហើយទើបធ្វើឲ្យម៉ាក់អត់មានទឹកដោះព្រោះទឹកដោះបើយើងអត់ខំឧទាហរណ៍ថាបើម៉ាក់អំបៅណាម៉ាក់ថាចាំឲ្យមានសិនបានអំបៅអាហ្នឹងក៏អត់សូវមានដូចគ្នាយូរយូរទៅខាស់ដូចគ្នាបូមម៉ាក់ថាចាំមានច្រើនសិនចាំយើងទិញម៉ាស៊ីនយកមកបូមអញ្ចឹងយើងក៏អត់មានទឹកដោះដូចគ្នាដែរមួយម៉ាក់ណាយើងថយទៅថយទៅព្រោះមួយថ្ងៃគេត្រូវបូមទៅថាក្រោយសម្រាប់2ម៉ោងម្ដងយើងបូមស្រាប់យើងចាំតមានយើងម្លង schedule ម្លង session របស់យើងអត់បានបូមអញ្ចឹងទឹកដោះវាគិតថាអូយើងអត់ត្រូវការអត់ចាំបាច់ផលិតអញ្ចឹងវាក៏អត់ដូចគ្នាណាមួយម៉ាក់ណាអញ្ចឹងអ្នកដែលគាត់ធ្លាប់ទទួលបានសេវាកម្មប្រឹក្សាពីខាងម៉ាមីដោយគាត់ឬម៉ាស៊ីនបូមទឹកដោះម៉ាមីគឺគាត់ដឹងហើយម៉ាម៉ាក់តើល្អបែបណាដោយសារអីទី1យើងប្រាប់គាត់ពីកាលភាពបូមកលឹះក្នុងការបូមវិធីទុកដាក់ទាំងកម្ដៅទាំងអីគាត់បារម្ភថាគាត់ធ្វើខុសទៅប៉ះពាល់សុខភាពអូននោះទេហើយគាត់ទៅជាឈុតបែបនេះគាត់ទទួលបានម៉ាស៊ីនកម្ដៅ free ទៀតអញ្ចឹងគឺចំណេញមែនតើណាម៉ាម៉ាក់ណាតោះឥឡូវយើងបញ្ជាក់មកវិញបន្តិចអឺកំសៀវក្នុង stock យើងគឺចូលមកវិញហើយមាន promotion discount តែជាង40ដុល្លារទេណាម៉ាម៉ាក់ណាហើយម៉ាក់ចង់ដាំទឹកក៏បានម៉ាក់ចង់កម្ចាត់ជាតិក្លរក៏បានកម្ដៅក៏បានយកទឹកសុទ្ធមកកម្ដៅក៏បានហើយរក្សាកម្ដៅបានទៀតហើយឥឡូវនេះគឺ update រូបរាងថ្មីគឺម៉ាក់អាចលើកចាក់ផ្ទាល់ទៀតអញ្ចឹងកំណត់ជាមួយនឹងទឹកតាមរយៈចុចប៊ូតុងមុខងារក៏បានតែបើឧទាហរណ៍ថាដាច់ភ្លើងយើងក៏អាចលើកចាក់ក៏បានធម្មតាទៀតក៏បានដែរអញ្ចឹងគឺកាន់តែងាយស្រួលមែនទែនណាម៉ាម៉ាណាហើយនេះគឺជាប្រអប់របស់វារូបរាងស្អាតមែនទែនហើយបញ្ជាក់ជូនម៉ាម៉ាក់ដែលគាត់ចូលមកក្រោយបន្តិចម៉ាម៉ាក់ដែលគាត់ធ្វើការ order នៅក្នុងពេល live នេះណា promotion មានស្រាប់ហើយប៉ុន្តែគ្រាន់តែគាត់ order គ្រប់99ដុល្លារឡើងទៅគាត់ទទួលបាន voucher 5ដុល្លារមួយទៀតណាម៉ាម៉ាក់ណា promotion បន្ថែមលើកទឹកចិត្តម៉ាម៉ាក់ចឹងអ្នកដែលគាត់ទិញនៅក្នុងការ live នេះគាត់ទទួលបាន voucher នេះបន្ថែមមួយទៀតណាម៉ាម៉ាក់ណាគឺ discount 5ដុល្លារអញ្ចឹង promotion គឺយើងមានស្រាប់បែកគ្រាន់តែថាមកធ្វើការ order ក្នុងការ live បន្ថែមជាកាដូជូនម៉ាម៉ាក់ចឹងអត់ពិបាកទេម៉ាម៉ាក់គ្រាន់តែពីរមុខនេះបូកទៅវាគ្រប់បាត់ទៅហើយចឹងមានដបកម្ដៅមានកំសៀវអីមានម៉ាស៊ីនចំហុយនេះគឺតម្លៃវាយើងបូកចូលគ្រប់ហើយណាម៉ាម៉ាក់ណាខ្ ខ្ញុំទិញម៉ាស៊ីនម៉ាមីបូមបាន5ខែហើយបូមអស់អស់ល្អកូនមុំសល់ចាក់ចោលរាល់ថ្ងៃទិញជាឈុតចំណេញអូយអរគុណជាច្រើនម៉ាម៉ាក់សម្រាប់ feedback ហើយក៏ជាការចែកម្លែកល្អល្អសម្រាប់ម៉ាម៉ាក់ដែលគាត់មានអត់មានបទពិសោធន៍ទេម៉ាម៉ាក់ព្រោះម៉ាម៉ាក់ដឹងហើយថាពេលដែលយើងចាប់ផ្ដើមពីចំណុចដំបូងយើងបារម្ភដូចគ្នាអូយតិចតិចម៉ាស៊ីនបូមនឹងអត់កើតទៅតិចបូមទៅឈឺទ្រូងតិចខ្ញុំអត់មានទឹកដោះចឹងប្រើកើតអត់តិចបូមទៅខូចអីខូចដើមទ្រូងអី feedback ម៉ាម៉ាក់នេះគឺល្អមែនតើណាម៉ាម៉ាអរគុណច្រើនបានបនច្រើនណាម៉ាម៉ាក់និយាយទៅអ្នកដែលគាត់ធ្លាប់បរាជ័យក្នុងការបូមទឹកដោះគាត់ឲ្យ feedback ហើយ feedback ទៀតនិយាយទៅដូចថាគាត់បានស្គាល់អារម្មណ៍បូមទឹកដោះបានជោគជ័យមានម៉ាម៉ាក់ផ្សេងទៀតក៏អញ្ចឹងដែរហើយហ្នឹងហើយដែលឈ្មោះម៉ាមីហេតុអីម៉ាមីខ្ញុំអត់ទៅសេជាមួយនឹងអក្សរ Y កតុយទេម៉ាំបូកមីបើន័យថាក្តីសុខរបស់ម៉ាម៉ាក់ក្នុងការបូមទឹកដោះបានជោគជ័យហ្នឹងក៏ជាក្តីសុខរបស់ខ្ញុំដូចគ្នាដែរនេះជាអអត្តន័យនៃម៉ាមីហើយខ្ញុំពិតជាសប្បាយចិត្តមែនតើសុខសប្បាយម៉ាម៉ាក់នេះអម៉ាម៉ាក់អាចឃើញបានហើយសម្រាប់ម៉ាមីមានអារម្មណ៍ថាអូសទៅប្រហែលជាអត់សូវឃើញមានគេ review ទេប៉ុន្តែម៉ាម៉ាក់ដែលផលហើយម្នាក់ម្នាក់គាត់បានផលច្រើនណាស់មកហើយហើយគាត់មិនមែនជា influencer ឬក៏អឺអ្នកដែលគាត់ធ្វើជា content អីទេអញ្ចឹងម៉ាក់អាចនឹងអត់ឃើញទេប៉ុន្តែគាត់ឲ្យ feedback តាម inbox គាត់អឺ feedback ល្អល្អតាម comment ឬក៏គាត់ណែនាំតគ្នាដែលម៉ាក់អត់ឃើញនៅលើបណ្ដាញសង្គមទេអ្នកដែលប្រើល្អហើយគាត់ណែនាំទៅបងប្អូនមិត្តភ័ក្តិអ្នកកន្លែងធ្វើការអ្នករួមនៅថែក្រែពេលសម្រាលអីហ្នឹងអរគុណណាស់ម៉ាម៉ាក់ណាដូចខ្ញុំនិយាយចឹងគាត់ទិញជាឈុតចឹងគឺចំណេញព្រោះថាដូចគាត់ទិញបូកដកកូនចែកគ្នាទៅដូចថាគាត់ទិញម៉ាស៊ីនបូមមកគូម្ដងទៀតមកយកថង់មកយកអីបូកចូលគ្នាដូចទិញឈុតចឹងតែអត់បានម៉ាស៊ីនកម្ដៅទេចឹងម៉ាម៉ាក់ចង់បានម៉ាស៊ីនកម្ដៅយកទៅកម្ដៅទឹកដោះអូនគាត់អស់25ដុល្លារទៀត100000ទៀតតែម៉ាក់ទិញជាឈុតខ្ញុំ free ឲ្យអម៉ាស៊ីនកម្ដៅទៀតតែម៉ាក់ទិញក្នុងការ live នេះអស់ចាប់ពី99ដុល្លារឡើងទៅបាន voucher 5ដុល្លារសម្រាប់ថាអូពេលយើងប្រកបទឹកដោះទៅស្រាប់យើងបានទឹកដោះច្រើនអញ្ចឹងម៉ាក់មាន voucher 5ដុល្លារសម្រាប់មកទិញថង់ច្រកទឹកដោះទៀតហើយម៉ាម៉ាក់មកមើលទៅមុខងារម៉ាស៊ីនកម្ដៅយើងដែល free ជូនម៉ាម៉ាក់នេះគឺជារបស់លក់មិនថាអូថែមឲ្យទេស្រាប់តែយករបស់ដែរអឺអត់អត់សូវប្រើថែមមកតែឈ្មោះថាថែម no លក់មិនថែមអានឹងជូនម៉ាម៉ាក់អញ្ចឹងអានេះម៉ាស៊ីនកម្ដៅនេះមិនគ្រាន់តែកម្ដៅទឹកដោះទេណាម៉ាម៉ាក់កម្ដៅឆ្លាតវៃអត់ខូចគុណភាពទឹកដោះទេដាក់បានរហូតដល់2ដងហើយម៉ាក់កម្ដៅទឹកដោះក៏បានរំលាយទឹកដោះបង្កកក៏បានកម្ដៅបបរអូនក៏បានដែរហើយអត់ខូចគុណភាពទឹកដោះទេហើយស្រួលប្រើមួបែបនេះណាចឹងអ្នកដែលគាត់អត់ពិបាកចុចអីទេចាស់ចាស់ក៏គាត់ងាយស្រួលប្រើដែរហើយសំខាន់ពេលខ្ញុំលក់ឲ្យម៉ាម៉ាក់ដែលគាត់ទិញណាខ្ញុំ free អេប៉ុងខ្ញុំ free ប្រាប់ចាប់ដបហើយដល់ពេលនេះម៉ាក់ដែលគាត់ទិញឈុតម៉ាស៊ីនបូមទឹកដោះមកវិញខ្ញុំ free ឈុតនេះម៉ាស៊ីននេះឲ្យខ្ញុំ free ទៅដូចគ្នាអត់មានថាអូយ free ច្រើនណាស់ដកចេញអានេះអត់ទេ free អេប៉ុងលេងដកប្រដាប់ចាប់ដបឲ្យទៀតហេតុអីបាន free ប្រដាប់ចាប់ដបឲ្យដោយសារតែម៉ាស៊ីនចំកម្ដៅនេះអាចចំហុយដបបានទៀតអញ្ចឹងអានេះគេចាប់ដបចាប់អីអញ្ចឹងណាម៉ាម៉ាក់អញ្ចឹងគឺ free ឲ្យម៉ាក់ចំណេញខ្លាំងមែនតើម៉ាក់ចង់ទិញអត់ទិញជាឈុតក៏បានដែរអត់ទិញជាឈុតទេខ្ញុំចំណេញច្រើនជាងផលព្រោះខ្ញុំអត់ថែមឲ្យប៉ុន្តែម៉ាក់ទិញជាឈុតទៅម៉ាក់ចំណេញ OK ម៉ាម៉ាក់អញ្ចឹងខ្ញុំសូមបន្តទៅទៀតហើយនៅក្នុងអ្វីដែលខ្ញុំថែមនេះខ្ញុំមាន free បន្ទាត់វាស់ចុងដោះខ្ញុំ free តំណប់ស៊ីលីកូនអញ្ចឹងខ្ញុំណែនាំទៀតម៉ាម៉ាក់ថា OK យើងត្រូវប្រើមិនមិនយើងចេះប្រើតែពីទៅពីទៅគឺម៉ាក់អឺបបាអីតែក្នុងការប្រឹក្សានេះខ្ញុំតែងតែប្រាប់ថាម៉ាក់ប្រើឲ្យត្រូវទំហំនិយាយទៅខ្ញុំអត់សូវបាននិយាយក្នុងការធ្វើវីដេអូទេប៉ុន្តែជាអ្វីដែលខ្ញុំណែនាំទៅខាងម៉ាម៉ាក់ពី page ម៉ាមីតែងតែណែនាំម៉ាម៉ាក់អត់ឲ្យម៉ាម៉ាក់ប្រើព្រាវអត់ដឹងទំហំខ្លួនឯងទេគឺប្រើចំចំតែម្ដងអញ្ចឹងយើងបូមទឹកដោះត្រូវកលឺមានការវិភាគយើងទុកដាក់បានត្រឹមត្រូវយើងទទួលបានផលហើយម៉ាម៉ាក់ម៉ាស៊ីនបូមទឹកដោះយើងមានគុណភាពទៀតដល់បើយើងនិយាយងាយស្រួលស្ដាប់ទៅដូចម៉ាម៉ាក់ហាត់ប្រាណអញ្ចឹងម៉ាម៉ាក់ម៉ាម៉ាក់ទៅហាត់ប្រាណម៉ាក់មានគ្រូបង្វឹកល្អម៉ាក់មានឧបករណ៍ក្នុងការហាត់នឹងត្រឹមត្រូវម៉ាក់អនុវត្តតាមមួយរយៈក្រោយមកម៉ាក់ទទួលបានផលហើយ OK ឥឡូវយើងត្រឡប់ទៅម៉ាស៊ីនបូមមួយម៉ូទៀតណោះម៉ាម៉ាក់ណា OK ឥឡូវម៉ាមីយើងដឹងពីប្រម៉ូសិនហើយម៉ាក់ចង់បានឈុតថែមម៉ាស៊ីនកម្ដៅក៏បានចង់បានជាកាបូប class A ក៏បានដែរណាម៉ាម៉ាក់ណាកាបូប class A នេះមាន2ជាន់គ្រាន់ថានេះយើងវាយកពីនៅក្នុងអវ៉ាន់វាបត់ណាម៉ាម៉ាក់អញ្ចឹងវាខ្ញុកតិចហើយតែដល់ពេលយើងដាក់ទៅវាលាមកវិញចេញរូបរាងចេញរាងហើយហើយឥឡូវយើងបានចប់ជាមួយនឹងម៉ាស៊ីនបូមទឹកដោះហើយអញ្ចឹងយើងសូមទៅមួយម៉ូតទៀតគឺ Bellora តាយើងតើមើលតា Bellora វាមានចំណុចពិសេសអីគេដែរអញ្ចឹង Bellora មាន2ម៉ូតទៀតណាម៉ាម៉ាក់ណាមានទាំងមានខ្សែអឺ no មានទាំងក្រៅអាវនិងក្នុងអាវណាផ្សេងគ្នានេះម៉ាម៉ាក់ចាំខ្ញុំលើកបង្ហាញជូនណាបើសិនជាម៉ាម៉ាក់ទិញអានេះទៅម៉ាក់បូមបានទាំងមានខ្សែនិងអត់ខ្សែក្នុងអាវប៉ោងបែបនេះណាម៉ាម៉ាក់ណាប៉ោងដូចម៉ាមី នេះបែបនេះខ្ញុំតឡើងជូនមួយម៉ាក់បន្តិចនេះមួយម៉ាក់ណា Bellora Bellora គឺបែបនេះចឹងម៉ាក់យកទៅម៉ាក់បូមបានទាំងមានខ្សែនិងអត់ខ្សែចំណងចំណូលចិត្តយើងផ្សេងផ្សេងគ្នាអញ្ចឹងម៉ាក់ចូលចិត្តមានខ្សែប្រើមានខ្សែតែកុំឲ្យច្រឡំថាអូឬគេប្រាប់ថាប្រើមានខ្សែវាកម្លាំងខ្លាំងជាងអត់ទេណាម៉ាក់ motor តែមួយហ្នឹងគ្រាន់តែដូរក្នុងក្រៅមិនក៏ទៅជាខ្លាំងជាង motor តែមួយខ្ញុំអត់មាននិយាយអចាក់បដោយទេណាម៉ាក់ណាគឺនិយាយតាមអ្វីដែលការពិតក៏ដូចជាក្នុងបទពិសោធន៍ខ្ញុំក្នុងការប្រើប្រាស់ដោយម៉ាក់ដឹងចឹងខ្ញុំក៏ជាប៉ាក៏ដូចជាអ្នកម្ដាយដែលមានកូន2នាក់ដែលមានបទពិសោធន៍ក្នុងការបូមទឹកដោះហ្នឹងគឺតែសម្រាប់តែកូន2នាក់ហើយកូនបើនេះគឺរហូតដល់2ឆ្នាំហើយអញ្ចឹងសម្រាប់ម៉ាស៊ីនគឺ motor តែមួយទេអត់មានខ្លាំងឬខ្សោយគ្រាន់តែដាក់ក្នុងអាវក្រៅអាវទេប៉ុន្តែចំណងចំណូលចិត្តយើងគិតថាយើងបូមបែបណាស្រួលជាងបានផលជាងយើងទៅនឹងទៅព្រោះថាពីខ្ញុំទៅខ្ញុំប្រើអត់ខ្សែវាស្រួលជាងខ្ញុំអាចធ្វើការងារអីបានហើយដូចម៉ាមីទៀតអូគឺអត់ចាំបាច់ស្រេអីទាំងអស់យើងរឹតតែមានភាពងាយស្រួលតែបើសិនជាម៉ាក់ចង់បានតែក្នុងអាវក្រៅអាវយើងអាចប្រើ Bellora បានណាម៉ាម៉ាឥឡូវអានេះក្នុងអាវដូចម៉ាមីអញ្ចឹងប៉ុន្តែបើសិនជាយើងចង់ថាប្រើមានខ្សែទៀតតែក្នុងអាវម៉ាម៉ានេះគឺខ្ញុំ free តម្រូហ្នឹងជូននៅក្នុងប្រអប់តែមួយនឹងតែម្ដងម៉ាក់ទិញតែមួយប្រអប់ហ្នឹងម៉ាក់បូមបាន2 style ណាម៉ាម៉ាណានេះយើងដាក់ motor មកនេះម៉ាក់ចង់បូមអញ្ចឹងក៏បានដែរហើយបើសិនជាម៉ាក់ថា OK ទិញ Bellora ប៉ុណ្ណឹងហើយស្រាប់តែបូមស្រួលហើយអីហើយឬក៏ម៉ាក់ថាអត់ចង់ឲ្យថាលាងដបអត់តាន់អីចង់បានដបបូមក្រៅអាវនេះមួយទៀតម៉ាក់ទិញតែដបទៅហើយបាន motor នេះសម្រាប់ធ្វើការបូមតែម្ដងណាម៉ាម៉ាក់បាន motor នេះសម្រាប់ធ្វើការបូមចឹងមិញពីរ style ណាម៉ាម៉ាក់ក្នុងអាវមានខ្សែនិងអត់ខ្សែពីរម៉ូដដែរហើយដល់ពេល motor តែមួយនេះយកមកដាក់ជាមួយនឹងដបបូមក្រៅអាវនេះយកបូមបានមួយ style ទៀតណាម៉ាម៉ាក់ណាយកបូមបានមួយ style ទៀតតិចទៀតខ្ញុំប្រាប់តម្លៃ promotion ជូនណាម៉ាម៉ាក់ណាហើយឥឡូវយើងចង់បូមដោយអា style អឺមិញនេះដែលមានជើងតម្រខ្ញុំ free ឲ្យមិញនេះបានមួយ style ទៀតសរុប4ណាម៉ាម៉ាក់អញ្ចឹងមកប្រអប់ហ្នឹងបូមបាន2 style តែម៉ាម៉ាក់ចង់បានថែមដល់រហូតដល់4 style ម៉ាក់ទិញអានេះទិញតែដបនេះមិនបាច់ទិញ motor ទិញតែដបនេះយើងបូមបាន2 style ទៀតតែបើសិនជាម៉ាក់ថាអូខ្ញុំចង់បានអានេះមួយឈុតមានតែក្បាល motor មានទាំងដបបូមនឹងតែម្ដងម៉ាក់ទិញអានេះអានេះតែ25ដុល្លារទេ discount ហើយណាម៉ាក់ discount ហើយនៅសល់តែ25ដុល្លារទេបូមបានទាំងពីរបូមបានទាំងមានខ្សែអត់ខ្សែក្រៅអាវតែ Bellora នេះអានេះបានទាំងក្នុងបានទាំងក្រៅនោះបានទាំងមានខ្សែអត់ខ្សែក្នុងអាវអានេះ49ដុល្លារ9កាក់ណាម៉ាម៉ាក់ណាអានេះ25អញ្ចឹងម៉ាក់មានអារម្មណ៍ថាស្ដាប់អត់ទាន់អីអត់ទាន់អី comment សួរបានមកអាច screenshot ឬក៏សួរមកខាង page អត់អីទេខាង page នឹងជម្រាបជូនផ្ញើរូបផ្ញើតម្លៃជូនមួយម៉ាក់លំអិតណាមួយម៉ាក់ណាចឹងម៉ាក់បានឃើញហើយមិញមាន Bellora ទាំងក្នុងអាវមាន Bellora ទាំងក្រៅអាវណាមួយម៉ាក់ណាអញ្ចឹងបញ្ជាក់ជូនមួយម៉ាក់ម្ដងទៀត Hello ម៉ាក់ចូលមកតាមខាងក្រោយណាកុំសៀវដាំទឹកយើងគឺចូលស្តុកវិញហើយហើយដាំទឹកក៏បានកំចាត់ជាតិក្លក៏បាននេះគឺលើកចាក់ចេះបានទៀតរូបរាងថ្មីណាម៉ាក់ណា promotion សល់តែជាង40ដុល្លារទេម៉ាក់ដឹងហើយកំសៀវដែលមានកាន់ដៃបែបនេះម៉ាក់អាចនឹងធ្លាប់ជួបតម្លៃជាង80 80ជាងជិត100អីតែ discount promotion នេះសល់តែជាង40ដុល្លារទេតម្លៃធូរហើយទិញនៅក្នុង live បើសិនជាម៉ាក់ទិញគ្រប់អស់99ដុល្លារឡើងទៅមានជា promotion ថែម voucher នេះឲ្យម៉ាក់មួយទៀតណាគឺ5ដុល្លារសម្រាប់ម៉ាក់ទិញអីប្រើប្រាស់ផ្សេងទៀតបាន voucher 5ដុល្លារទៀតបញ្ជាក់បានន័យថាម៉ាក់ confirm ការទិញនៅក្នុងពេល live នេះមិនមែនពេលដែលខ្ញុំចប់ live ហើយម៉ាក់ថាម៉ាក់អឺបានឃើញពីក្នុង live ទេអញ្ចឹងអឺមុនពេលខ្ញុំបិទ live ម៉ាក់ order ថាអូយកនេះយកនេះអីអញ្ចឹងគឺម៉ាក់ទទួលបាន voucher នេះ5ដុល្លារទៀតចំណេញម៉ាក់ឧទាហរណ៍ម៉ាក់ជាអ្នកបូមទឹកដោះម៉ាក់ទិញឈុតម៉ាស៊ីនបូមទឹកដោះម៉ាមីហើយគ្រប់ promotion បានម៉ាស៊ីនកម្ដៅបានអីហើយបាន voucher 5ដុល្លារទៀតក្នុង live អញ្ចឹងពេលដែលម៉ាក់ត្រូវការទិញថង់ពេលក្រោយទៀតអីម៉ាក់យក voucher នោះមកប្រើបានចំណេញចឹងណាម៉ាក់អញ្ចឹងយើងមានទាំងកម្ដៅនៅផ្ទះឆុងម្សៅដោះគោកម្ដៅផងឆុងម្សៅដោះគោផងមានគ្រប់ប្រភេទណាម៉ាក់ម៉ាស៊ីនអីម៉ាស៊ីនចំហុយអញ្ចឹងដែរចឹងម៉ាក់ស្លាញ់មួយណាម៉ាស៊ីនបូមអីមានទាំងក្នុងអាវក្រៅអាវម៉ាមី Bellora ទៅតាមតម្រូវការម៉ាក់ទទួលបានការណែនាំការប្រឹក្សាដូចគ្នាណាម៉ាក់ណា ម៉ាក់ឲ្យតែ order ក្នុងការ live នេះគ្រប់99ទទួលបាន voucher 5ដុល្លារបន្ថែមទៀតតែបញ្ជាក់ជូនម៉ាម៉ាក់របស់មួយមួយហ្នឹងគឺមាន promotion ដែរបើម៉ាម៉ាក់ថាទិញអត់គ្រប់99ក៏កុំបារម្ភដែរដោយសារតែមាន promotion ដូចគ្នាគ្រាន់ថាបើយើងទិញគ្រប់ហើយក្នុងពេលតែមួយខ្ញុំជឿថាសុទ្ធតែជារបស់ម៉ាម៉ាក់ត្រូវការត្រៀមសម្រាលហើយមិនថាជាអ្នកម្ដាយបូមទឹកដោះឬក៏អ្នកម្ដាយដែលគាត់មានបំណងឲ្យកូនបានម្សៅដោះគោទេដបរក្សាកម្ដៅដបរក្សាកម្ដៅ discount ហើយនៅសល់តែ49.9ទេណាម៉ាម៉ាក់ដូចខ្ញុំនិយាយចឹងចំណុចពិសេសរបស់វាម៉ាក់មើលគឺមានទៅដល់4ប៊ូតុងលើសលើសដល់កម្ដៅទូទៅដោយសារអីមានមុខងារកម្ដៅទឹកដោះអត់ខូចគុណភាពអត់ចាំបាច់ម៉ាក់សេរីថា OK ខ្ញុំត្រូវស្វែងយល់សិនចុច search សិនកម្ដៅទឹកដោះអត់ខូចគុណភាពប៉ុន្មានអង្សាសេមកអង្គុយសេរីមួយមួយអត់ទេម៉ាក់ចុចកន្លែងប៊ូតុងសញ្ញាកម្ដៅទឹកដោះទៅគឺវា auto តែម្ដងហើយ4 4ប៊ូតុងដោយសារអីវាឆុងម្សៅដោះគោក៏បានកម្ដៅទឹកក៏បានហើយថែមទាំងដាំទឹកឲ្យពុះ100អង្សាសម្រាប់អេរ៉ូបានថែមទៀតផងហើយអត់មានលិចអីណាម៉ាម៉ាអញ្ចឹងអ្នកដែលគាត់ថាធ្លាប់ប្រើម៉ាស៊ីនកម្ដៅចល័តរបៀបផ្កាប់គាត់មានអារម្មណ៍ថាអត់ស្រួលមិនបន្ទោសទៅលើម៉ាស៊ីនថាអូអត់ស្រួលទេតែពេលខ្លះដោយសារយើងអត់ថ្នឹកហើយយើងអត់ប្រើអត់ត្រូវទំហំកសម្រាប់ក្នុងការកម្ដៅផ្កាប់ដូចគេណាម៉ាម៉ាចឹងមកអាចប្រើនេះបានម៉ាក់ចង់ប្រើដបជ្រុងដបមូដបទូដបអីតាមចិត្តទាំងអស់ហើយព្រោះពេលខ្លះយើងប្រើដបនឹងមែនតែដល់ពេលមួយយើងស្រាប់តែដូរដបទៀតអញ្ចឹងម៉ាស៊ីនកម្ដៅយើងប្រើអត់បានមែននេះប្រើនេះគឺម៉ាក់អាចកម្ដៅទឹកដោះបានរំលាយទឹកដោះបកកបានដាំទឹកឲ្យពុះក៏បានកម្ដៅទឹកក៏បានហើយទៅដល់ទីណាក៏អត់បារម្ភដែរហើយ inox គេល្អទៀតណាម៉ាម៉ាក់មិនមែន inox ធម្មតាទេគឺ316គឺម៉ាក់អាច research បន្ថែមទៀតបានគឺអត់ខូចគុណភាពសុវត្ថិភាពសម្រាប់ការកម្ដៅរបស់ញ៉ាំណាម៉ាម៉ាក់ដូចទឹកទឹកហ្នឹងមិនសម្រាប់កូនញ៉ាំឈុំម្សៅដោះគោឬក៏អីដែលម៉ាក់យកទៅកម្ដៅហ្នឹងសុទ្ធតែជារបស់យើងត្រូវញ៉ាំចូលមកអញ្ចឹងយើងត្រូវការរបស់ណាដែលមានសុវត្ថិភាពហើយម៉ាម៉ាក់ដបទឹកឲ្យល្អមិនបាច់ថាដាំទឹកទេក៏20រៀលអីដែរឲ្យល្អម៉ាម៉ាក់សម្រាប់រក្សាកម្ដៅសម្រាប់អីចឹងអានេះគឺមានមុខងារសម្រាប់ដាំទឹកឲ្យពុះក៏បានឆុងម្សៅដោះគោគ្រាន់តែកម្ដៅទឹកក៏បានកម្ដៅទឹកដោះម្ដាយទៀតក៏បានដែរអញ្ចឹងតម្លៃ discount ឲ្យសល់49ដុល្លារនេះគឺធូរមែនតើណាម៉ាម៉ាក់សឹងថាមានម៉ាស៊ីនកម្ដៅដែរកម្ដៅផ្កាប់តម្លៃលើសនឹងទៀតក៏មានដែរអញ្ចឹងម៉ាម៉ាក់អាចនេះបានហើយខ្ញុំមាន free ជាដុំសាក fast charge ឲ្យម៉ាម៉ាក់មួយទៀតដែរនេះម៉ាម៉ាក់អញ្ចឹងទិញត្រៀមមកហើយទៅម៉ាម៉ាក់ទីធាចូលឆ្នាំឬក៏ឆេងម៉េងអីគឺយើងត្រូវការធ្វើតាណាធ្វើអីគឺយើងមានតែម្ដងណាម៉ាម៉ាក់ណាហើយកបោក៏យើងមានដែរនិយាយម៉ាម៉ាក់ទៅរបស់ដែលយើង free ជូនម៉ាក់ឧទាហរណ៍ដូចម៉ាស៊ីនបងទឹកដោះម៉ាមីមិញមាន free ជាម៉ាស៊ីនកម្ដៅឬក៏ជាកាបូបខ្លះសេមិញនេះគឺសិតតែជារបស់លក់យកមក free ជូនម៉ាក់អត់មានន័យថាអូចេះតែធ្វើ promotion ហើយយកនេះយកនោះមកថែមទៅឲ្យតែប្រគ្រប់កិច្ចអត់ទេសិតតែជារបស់ដែលមានតម្រូវការអ្នកដែលគាត់ទិញហើយបានថែមគឺចំណេញអានេះគឺម៉ាម៉ាក់រក្សាទឹកដោះតាមផ្លូវអីគឺកាបូបនេះ discount ហើយនៅសល់តែ9ដុល្លារទេណាម៉ាម៉ាក់ណាកាបូបយើងតែ9ដុល្លារទេចឹងតែគាត់ថាអូយរក្សាទឹកដោះតាមផ្លូវអីឃើញថាចំណាយច្រើនទៅលើធុងឬក៏អីបែបណាមួយមិនអាចប្រើជាកាបូបបានចឹងជាកាបូបវាអាចទៅថាយើងដាក់បាយកូនទៅរៀនក៏បានដែរដូចខ្ញុំអីកូនគាត់ឈប់ត្រូវការខ្លះសេហើយខ្ញុំយកទៅដាក់បាយនិងអូន Felix ម្នាក់មួយអូន Vincent ពណ៌កាឈឺអូន Felix ពណ៌ទឹកបិចគឺងាយស្រួលមែនតើបាយផឹកបាយថ្ងៃពីរជាន់ងាយស្រួលតោះម៉ាម៉ាក់បើជ្រុលថាចាប់អារម្មណ៍តែញឲ្យហើយក្នុង live យើងបាន voucher បន្ថែមទៀតណាម៉ាម៉ាក់កែវស្តុកទឹកដោះយើងមាន promotion 3ថែម1ហើយកែវរបស់យើងថែមជាកម្របនេះឲ្យម៉ាម៉ាក់ទៀតមិនគ្រាន់តែជាកម្របសម្រាប់ស្តុកទឹកដោះទេម៉ាក់ថែមក្បាលមមអូនមមម៉ាក់ធ្វើការកម្របយើងមានចឹងនេះពិសេសហ่ะបើសិនជាម៉ាក់គ្រាន់តែទិញកែវស្តុកទឹកដោះហ្នឹងម៉ាក់ដាក់ក្បាលមមអូនមមម៉ាក់ត្រូវដើររកទិញជួនកាលអត់មានទៀតអានេះគឺមានមកស្រាប់តែម្ដងអត់ចាំបាច់ចំណាយទេម៉ាក់ទិញ3ថែម1ចឹងសាយតូចនេះបើមិនសិនជាម៉ាក់ចែកតម្លៃ promotion ហើយសល់តែជាង4ដុល្លារទេកសែអីមួយ5ដុល្លារ5កាក់ម៉ាក់ទិញរាយប៉ុន្តែម៉ាក់ទិញ3ខ្ញុំថែមជូនមួយម៉ាក់មួយចឹងម៉ាក់ចែកតម្លៃទៅគឺឃើញសល់តែ4ដុល្លារជាងទេហើយអានេះគឺដាក់ទឹកដោះក៏បានដាក់បបរក៏បានដាក់ក្បាលមុំឲ្យអូនមុំក៏បានធ្វើជាដបបូមទឹកដោះក៏បានដែរមិនធ្វើជាដបបូមទឹកដោះបានម៉ាក់ឆ្ងល់ហើយមែនទេតោះខ្ញុំបង្ហាញជូនមួយម៉ាក់នេះមួយម៉ាក់ខ្ញុំដូរដបបេឡូរ៉ាចេញដាក់នេះមកគឺបូមទឹកដោះបានទៀត ចឹងគឺពហុមុខងារមែនតែនហើយតម្លៃ promotion ទៅចែកមកតែ4ដុល្លារជាងឯងគឺងាយស្រួលមែនតែនហើយកែវកែវឲ្យល្អម៉ាម៉ាយើងមិនមែនចេះតែយកកែវអីយកទៅដាក់ទឹកដោះទេព្រោះកែវស្តុកទឹកដោះយើងត្រូវការកម្ដៅអញ្ចឹងយើងមានខ្លះសេអត់ត្រជាក់ហើយយើងយកទៅកម្ដៅឲ្យក្ដៅអញ្ចឹងបើរបស់អត់ធន់នឹងកម្ដៅហើយអត់មានគុណភាពគឺអត់អាចទ្រាំទ្របានទេបែកលើហ្នឹងឯងម៉ាម៉ាមិនថាមិនធ្លាក់បែកទេបានន័យថាគ្រាន់តែយើងប៉ះកម្ដៅប្រែប្រួលវាបដូរទៅវាឆាប់បែកឆាប់អីហើយកម្ដៅអត់កើតប៉ះពាល់គុណភាពទឹកដោះតែនេះអត់អញ្ចឹងទេណាម៉ាម៉ាណាម៉ាក់ទិញ3ថែម1អញ្ចឹងបាន4ចាយតម្លៃស្ទើសល់តែជាង3ដុល្លារទេតែម៉ាម៉ាក់ចង់បានខ្សែធំក៏មានដែរណាម៉ាម៉ាក់ណាអានេះខ្សែធំ8លេខអានេះ6លេខអញ្ចឹងម៉ាក់ចង់បានមួយណាគឺមានតែតាមតម្រូវការម៉ាក់អាច chat សាកសួរបន្ថែមទៀតបានបើសិនជាថាអូអត់ទេខ្ញុំអត់ចង់បានអាអ្នកគ្រូលើកទេខ្ញុំចង់បានអាធំវិញអាហ្នឹងក៏ខ្ញុំមាន promotion 3ថែម1ជូនដែរណាម៉ាម៉ាក់ណាតម្លៃវាផ្សេងគ្នាតែមាន promotion ដូចគ្នា3ថែម1 3ថែម1បើម៉ាក់ចង់បានលាយក៏បានដែរចង់យកធំខ្លះតូចខ្លះក៏យើងមានជា promotion ដែរណាម៉ាម៉ាក់ណាអញ្ចឹងម៉ាក់ comment ប៉ុណ្ណេះគឺខាងខ្ញុំនឹងផ្ញើលំអិតជូន promotion ជូនម៉ាម៉ាក់អីតោះម៉ាម៉ាក់តើមាន promotion អត់មានតែកំប៉ុងអស់គោកាប់ចូលអូបើសិនជាសម្រាប់ម៉ាម៉ាដែលគាត់ chat ចូល page អត់បានខ្ញុំសូមតម្លាក់ជាលេខ Telegram ឲ្យគាត់មួយអឺយើងមានលេខ Telegram ដែរបើសិនជាករណីម៉ាម៉ាដែលគាត់អឺមានបញ្ហា chat ចូល page អត់បានអាចអឺ968អាច chat មកតាម Telegram ប៉ុន្តែនិយាយទូទៅគឺ chat បានធម្មតាម៉ាម៉ាអត់មានបញ្ហាទេចាម៉ាម៉ានិយាយទៅគឺខ្ញុំណែនាំអានេះមែនតើព្រោះសម្រាប់អ្នកដែលគាត់កម្ដៅអាដបម៉ាក់ម៉ាក់ខ្លះគឺគាត់អត់សូវមានជំនាញក្នុងការផ្កាក់ទេចឹងមិនមែនថាអាសាពីម៉ាស៊ីនទេពេលខ្លះគឺដោយសារយើងអត់សូវថ្នាក់ឬក៏ពេលខ្លះយើងផ្ញើកូននៅម៉ាម៉ាអញ្ចឹងគាត់ពិបាកក្នុងការផ្កាប់កពុបយើងស្ដាយទឹកដោះមែនតើមែនទេម៉ាម៉ារាប់បានមកតំណក់មកតំណក់នេះអញ្ចឹងខ្ញុំដំណោះស្រាយណែនាំម៉ាម៉ាគឺអានេះគឺងាយស្រួលមែនតើហើយនេះគឺមានទឹកដូចខ្ញុំនិយាយជូនម៉ាម៉ាអញ្ចឹងណាថាមានទឹកខ្ញុំដាក់ទឹកតេះព្រោះអីខ្ញុំចាត់កម្ដៅឲ្យម៉ាម៉ាមើលចេះខ្ញុំមិនអាចដាក់ស្ងួតបានទេគឺមានទឹកណាម៉ាម៉ាឥឡូវចាក់ឲ្យម៉ាម៉ាមើលទៅថាមានទឹកណា OK តែដល់ពេលដែលយើងចាក់ចូលហើយគឺអត់មានអ្នកថាអូកម្ដៅឲ្យស្រាប់តែជ្រាបមកទេណាម៉ាម៉ាណាអានេះខ្ញុំចាក់ទឹកទៅមិញអញ្ចឹងវាចាក់ឲ្យម៉ាម៉ាមើលមិញណាអញ្ចឹងឥឡូវខ្ញុំមួចិត្តហើយគឺអត់មានទឹកជ្រាបមកទេនេះម៉ាម៉ាលើសលេងទឹកឯងគឺអត់មានជ្រាបមកទេអញ្ចឹងយើងអត់បារម្ភថាវាលិចពីអីទេហើយសំខាន់វាលើសពីដបកម្ដៅទៀតដោយសារវាដាំទឹកពុះសម្រាប់មេរោគសម្រាប់មេរោគបានទៀតអញ្ចឹងគឺងាយក្នុងការអនាម័យដបចឹងយើងចំហុយវា100អង្សាសេគឺអាចសម្រាប់មេរោគដបបានទៀតណាចឹងរបៀបលាងរបៀបទុកដាក់របៀបអីគឺខ្ញុំមានការណែនាំជូនម៉ាក់ទាំងអស់ហើយរាល់អីវ៉ាន់ដែលជាម៉ាស៊ីនចេះគឺមានការធានាទៅលើម៉ាស៊ីនជូនម៉ាក់ឲ្យតែជាអីវ៉ាន់ម៉ាមីបេឡូរ៉ាជាគ្រឿងម៉ាស៊ីនគឺមានការណែនាំជូនណាអត់ការធានាទៀតរបៀបប្រើរបៀបលូកលាងសម្អាតរបៀបអីគឺកម្ដៅបែបណាគឺមានការណែនាំទាំងអស់សម្រាប់ម៉ាស៊ីនបូមទឹកដោះបើសិនជាម៉ាម៉ាក់សួរថា OK តើក្នុងអាវឬក៏ក្រៅអាវមួយណាល្អជាងឬក៏អាមួយណាស្រួលជាងអីអញ្ចឹងអាហ្នឹងខ្ញុំអាចប្រាប់ម៉ាម៉ាក់ចេះវិញបានគឺទី1គឺមានពីរចំណុចធំធំចំណុចខ្ញុំបញ្យល់ជូនម៉ាម៉ាក់ទី1ចំណងចំណូលចិត្តទី2ទៅលើ budget របស់ម៉ាម៉ាក់ហេតុអីបានខ្ញុំថាចំណងចំណូលចិត្តសម្រាប់ខ្ញុំខ្ញុំអាចប្រាប់ពីចំណងចំណូលចិត្តរបស់ខ្ញុំបានលើខ្ញុំនិយាយជូនម៉ាម៉ាក់សម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តប្រភេទដែលអត់ខ្សែពាក់នៅក្នុងអាវសម្រាប់ខ្ញុំគឺមានភាពងាយស្រួលហើយម៉ាមីនេះគឺចុចតាមមួយ click ទេគឺម៉ាក់បូមបានតាំងពីដើមដល់ចប់អត់ចាំបាច់សេរីអីទាំងអស់តែហៅថា one click magic ដែលលើសពីម៉ាស៊ីនទូទៅមិនគ្រាន់តែបូមចប់ហើយម៉ាស៊ីនបិទ auto ទេអញ្ចឹងខ្ញុំមានភាពងាយស្រួលហើយសម្រាប់ខ្ញុំខ្ញុំមានអារម្មណ៍ថាអីខ្ញុំបូមទឹកដោះរៀងហត់ដែរហើយតម្លៃប៉ុណ្ណេះមាន free ម៉ាស៊ីនកម្ដៅប៉ុណ្ណេះខ្ញុំគិតថាអត់ថ្លៃទេមានការណែនាំការប្រឹក្សាទៀតអញ្ចឹងតម្លៃប៉ុណ្ណេះខ្ញុំបូមបានដូច2ឆ្នាំអញ្ចឹងបើម៉ាក់បូកដកគុណចែកតម្លៃមកគឺធូរថ្លៃមែនតើអញ្ចឹងខ្ញុំបូមទឹកដោះហត់ដែរខ្ញុំចង់បានរបស់ឲ្យស្រួល ចឹងគឺខ្ញុំយកម៉ាមីហើយហើយខ្ញុំអត់ចូលចិត្តមានខ្សែខ្ញុំនិយាយប្រាប់ម៉ាក់តាមត្រង់តែហេតុអីបានខ្ញុំដាក់មានខ្សែដោយសារតែម៉ាម៉ាគាត់ផ្សេងផ្សេងគ្នាម៉ាម៉ាអ្នកខ្លះគាត់ថាគាត់ចង់បានមានខ្សែគាត់ឮគេប្រាប់ថាមានខ្សែអីចឹងទៅហើយតម្លៃពពួកមានខ្សែក៏វាតម្លៃរៀងធូរជាងដែរប៉ុន្តែសួរថាខ្ញុំដាក់ចូលម៉ាមីនេះណាមានបេឡូរ៉ាមានអីគុណភាពអត់ល្អមែនតម្លៃវារៀងធូរជាងអត់ទេណាម៉ាម៉ាណាបើសិនជារបស់ហ្នឹងអត់មានគុណភាពខ្ញុំអត់ដាក់ចូលសោះឡើយទៅលើ page ម៉ាមីអត់លក់ឲ្យខូចឈ្មោះដែលខំកសាងជាមួយម៉ាមីយូរឆ្នាំនេះប៉ុន្តែម៉ាម៉ាមានចំណងចំណូលចិត្តខុសគ្នាអញ្ចឹងអ្នកខ្លះគាត់ថាអត់ទេគាត់ចង់បូមប្រភេទខៅអាវគាត់ចង់បូមប្រភេទមានខ្សែប៉ុន្តែខ្ញុំបញ្ជាក់ជូនម៉ាម៉ាអត់មានថាអូម៉ាស៊ីននេះគ្រាន់តែបូមខៅអាវវាទៅជាខ្លាំងជាងក្នុងអាវអត់ទេមកម៉ាក់មើលមើលដូចខ្ញុំដាក់បេឡូរ៉ាឲ្យម៉ាម៉ាក់មិញក្បាលម៉ូទ័រតែមួយហ្នឹងគ្រាន់ម្ដងដាក់ក្នុងអាវខៅអាវអត់មានទៅជាខ្លាំងជាងគ្នាជាងមុនទេប៉ុន្តែខ្ញុំផ្ដល់ឲ្យគ្រប់តម្រូវការម៉ាម៉ាក់ចូលចិត្តបែបណាម៉ាម៉ាក់ប្រើប្រាស់បែបហ្នឹងទៅតែបើសម្រាប់ខ្ញុំគឺខ្ញុំរកភាពងាយស្រួលខ្លាំងសម្រាប់ខ្ញុំអត់ចូលចិត្តមានខ្សែប៉ុន្តែហេតុអីនៅតែមានម៉ាស៊ីនមានខ្សែនៅលក់លើទីផ្សារដូចខ្ញុំនិយាយចឹងចំណងចំណូលចិត្តអត់ដូចគ្នាអញ្ចឹងម៉ាម៉ាក់ថាម៉ាក់ចូលចិត្តមានខ្សែម៉ាក់អាចប្រើមានខ្សែបានតែសម្រាប់ខ្ញុំអត់ចូលចិត្តទេព្រោះខ្ញុំនិយាយត្រង់ទៅគឺខ្ញុំមើលកូនផ្ទាល់ដៃអញ្ចឹងគឺមានអាទូចផងធំផងឃើញបញ្យោហ្នឹងគឺចាប់ទាញហើយអញ្ចឹងខ្ញុំអត់សូវចូលចិត្តប្រភេទមានខ្សែទេអានេះចំណងចំណូលចិត្តទេណាម៉ាម៉ាក់ហើយទី2ទៅលើបាត់ចិត្តពេលខ្លះយើងចង់ចំណាយអត់ចង់ចំណាយច្រើនយើងអាចហើអាទៀបជាងនឹងបន្តិចឧទាហរណ៍ថាម៉ាក់អត់ទាន់យក promotion បានដល់ម៉ាមីទេចឹងម៉ាក់អាចយកបេឡូរ៉ាបានតែបញ្ជាក់ឲ្យបញ្ជាក់ទៀតមិនថាម៉ាក់យកមួយណានៅក្នុង page ម៉ាមីតើតែមានគុណភាពទៅដាក់លក់ជូនម៉ាក់ហើយអត់មានថាលក់ធូរជាងអញ្ចឹងអត់មានការណែនាំការប្រឹក្សាតើយកម៉ាមី no អត់ទេម៉ាក់យកមួយណាក៏ខ្ញុំណែនាំប្រឹក្សាម៉ាក់ជូនដូចគ្នាមានការធានាទៅលើម៉ាស៊ីនដូចគ្នាណាម៉ាក់អត់មានថាអេអានេះអានបេឡូរ៉ាខាងក្រោមនេះតែ25អញ្ចឹងអត់មានការធានាទៅលើម៉ាស៊ីនទេដឹងព្រោះម៉ាមីឈុតវារហូតដល់100ជាងបានអ្នកគ្រូធានាដឹងអត់ទេណាម៉ាម៉ាក់ណាខ្ញុំបញ្ជាក់ជូនម៉ាម៉ាក់ម្ដងហើយម្ដងទៀតមិនថាម៉ាមីមិនថាបេឡូរ៉ាម៉ាក់យកមួយណាមានការណែនាំការប្រឹក្សាការធានាទៅលើម៉ាស៊ីនដូចគ្នាតែបើសិនជាម៉ាក់អាចមានបាត់ចិត្តហើយម៉ាក់យកទៅដល់ម៉ាមីតែម្ដងទៅដោយសារអីបើអត់មាន promotion ម៉ាមីគឺថ្លៃជាងឆ្ងាយទៅលើបេឡូរ៉ាប៉ុន្តែដោយសារមាន promotion ថាម៉ាស៊ីនកម្ដៅអីបុកដកកូនចៃទៅប្រហាក់ប្រហែលគ្នាអញ្ចឹងបើសិនជាអត់មាន promotion ហើយម៉ាក់ចាប់អារម្មណ៍ម៉ាមីរៀងចំណាយរៀងខ្ពស់ជាងបន្តិចហើយប៉ុន្តែនេះគឺមាន promotion បុកដកកូនចៃថ្លៃប្រហាក់ប្រហែលគ្នាហើយម៉ាក់អាចសួរបញ្ជាក់បន្ថែមទៀតបានណាម៉ាក់ហើយឥឡូវនេះម៉ាក់ទិញនៅក្នុងការ live ម៉ាក់ទិញក្រោយ live ម៉ាក់ចាប់អារម្មណ៍ថាអត់ទេខ្ញុំបានសួរអ្នកគ្រូក្នុង live ហើយហើយប៉ុន្តែអត់ឃើញម៉ាក់តម្លាក់ការ order ក្នុងការ live យើងអត់រាប់ថាម៉ាក់ទិញក្នុង live ទេតែបើម៉ាក់ទិញនៅក្នុងការ live ឧទាហរណ៍ថាម៉ាក់ទិញឈុតមិញគឺចូលបាត់ហើយបានទាំងម៉ាស៊ីនកម្ដៅ free ឬក៏កាបូប classe free ហើយម៉ាក់បាន voucher 5ដុល្លារបន្ថែមទៀតអញ្ចឹងពេលក្រោយម៉ាក់ត្រូវការទិញសម្ភារៈអីផ្សេងថង់ច្រកទឹកដោះឬក៏អីទៀតយើងបាន5ដុល្លារថែមទៀតណាម៉ាក់ណាជុំបញ្ជាក់ម្ដងទៀតលើកទឹកចិត្តសម្រាប់អ្នកដែលគាត់ទិញក្នុងការ live គឺយើងមាន voucher នៅពេលដែលម៉ាក់ចំណាយអស់ចាប់ពី99ដុល្លារឡើងទៅចឹងបានន័យថា promotion គឺមានម៉ាក់អត់ទិញនៅក្នុង live ឬក៏លើថាចាំគិតសិនអាហ្នឹងចេះតែបានដែរម៉ាក់គ្រាន់ថាយើងទិញនៅក្នុងការ live យើងបាន voucher ទៀតយើងចំណេញរហូតដល់5ដុល្លារអត់ពិបាកទេម៉ាក់ម៉ាក់ទិញម៉ាស៊ីន12អីបូកទៅគឺដូចជា99ហើយវាគ្រប់បាត់ទៅហើយហើយបើសិនអ្នកទិញឈុតម៉ាមីឬក៏អីទៀតគឺយើងវាគ្រប់បាត់ទៅហើយ promotion បានថែមរបស់ថែមបានអីអីហើយគឺបាន voucher ទៀតដូចខ្ញុំនិយាយអញ្ចឹងពេលម៉ាក់ទិញម៉ាស៊ីនកម្ដៅពីខ្ញុំទៅ25ដុល្លារបាត់ហើយហើយពេលដែលទិញគឺខ្ញុំបាន free អេប៉ុងលាងដបប្រដាប់ចាប់ដបលាងដបនេះឲ្យម៉ាក់ប៉ុន្តែដល់ពេលម៉ាក់ទិញឈុតមិនត្រូវ free ម៉ាស៊ីនកម្ដៅទេអាហ្នឹងក៏ free ដែរអត់ដកចេញទេណាម៉ាក់ free ពេលខ្លះរៀបរាប់អត់អស់ទេ free មានបន្ទាត់បោះចុងដោះតំណប់ស៊ីលីកូនលំនៅតុកតាទំហំដោះ free សេវាដឹកហើយមាន free ម៉ាស៊ីនកម្ដៅករណីម៉ាក់ទិញជាឈុតឬក៏ម៉ាក់យកឈុត B បានជាកាបូប classe និយាយទៅទៅតាមឈុតដែលម៉ាក់ជ្រើសរើសហើយម៉ាក់ទិញក្នុងការ live បាន voucher 5ដុល្លារទៀតតោះម៉ាក់ដែលគាត់ត្រៀមសម្រាលបើសិនជាគាត់ចូលក្បាល7អីឡើងហើយខ្ញុំណែនាំម៉ាក់ស្វែងយល់ឲ្យហើយសួរនាំឲ្យហើយប្រឹក្សាឲ្យហើយបដាបដាព្រោះពេលខ្លះអ្នកខ្លះគាត់ថាគាត់ចាប់អារម្មណ៍ដែរប៉ុន្តែប្តីគាត់ថាចាំមានទឹកដោះសិនណាហើយគាត់គិតអញ្ចឹងដែរទៅបដ ாய் ណាម៉ាក់ណាបើសិនជាយើងគិតខុសយើងអនុវត្តខុសវាប្រកាសជាអត់បានផលទេព្រោះអ្នកដែលខំបូមពេលខ្លះខំដែរតែខំអត់ត្រូវអត់ទទួលបានផលចុះតម្រាំតែយើងអត់បានខំយើងគិតថាឲ្យវាមានស្រាប់ចាំមានសិនចាំសបោសិនចាំទិញម៉ាស៊ីនបូមចាំទៅរកសិន ខាសទឹកដោះអស់ណាមួយម៉ាក់ណាហួសឧទាហរណ៍ថាត្រូវពេលដែលមានហើយយើងអត់បានដឹងអត់បានព្យាយាមហើយទឹកដោះវាគិតថាយើងអត់ត្រូវការវាបន្ថយទៅអញ្ចឹងយើងគិតថាយើងអត់មានទឹកដោះបដ ாய் ណាមួយម៉ាក់ណាអញ្ចឹងអត់អញ្ចឹងទេយើងត្រៀមមុនឲ្យហើយយើងស្វែងយល់ឲ្យហើយពេលដែលយើងត្រូវការបូមយើងមានហ្មងម៉ាក់ដែរលឺគេថាអូសម្រាប់ហើយសម្រាប់អ្នកខ្លះគាត់លៀសដោះគាត់ស្ទះដោះប្របែក្រោយសម្រាប់ហើយយើងមានការឡើងដោះការអីអញ្ចឹងបើសិនជាយើងអត់បានកូនបាវអត់បានបូមចេញវាឡើងយូរយូរវាស្ទះអញ្ចឹងសួរថាអ្នកណាពិបាកជាងមុនម៉ាក់ប៉ាប៉ា baby អត់ទេចាប៉ាប៉ាគឺគេអត់ដឹងទេគេថាហ្នឹងយើងស្រីស្រីយើងអត់ចេះត្រៀមខ្លួនឯងទៀតហ្នឹងគាត់ថាយើងទៀតពេលខ្លះណាម៉ាក់កុំសង្ឃឹមថាម៉ាក់ពេលខ្លះអូប៉ាប៉ាអឺគ្រូពេទ្យប្រាប់ថាឲ្យជួយបឺនឲ្យពេលខ្លះប៉ាប៉ាខ្លះគឺគាត់អត់ជួយម៉ាក់ទៀតយើងឈឺយើងអីពិបាកខ្លួនឯងហើយ baby គាត់ដឹងតែយំទេតែបឺនអត់ចាញ់យំហើយអត់ដឹងថាយើងស្ទះឬក៏ពេលខ្លះយើងអត់ទាន់ថ្នាក់ក្នុងការអំបៅអត់ទាន់ចេះណាម៉ាក់អញ្ចឹងមកយើងពេលលៀសដោះយើងស្ទះដោះយើងមានប្រដាប់យើងមានអឺម៉ាស៊ីនបូមមានសម្ភារៈហើយស្រាប់ជាជាងយើងទៅតែស្ទះហើយយើងទៅតែ order តម្រាំតែដឹកដល់ពេលខ្លះយប់ទៀតយើងសម្រាប់ពេលយប់តើតែភ្លឺហើយបើសិនយើងដាក់ Grab សេវាកម្មរហ័សយើងអស់សេវាទៀតហើយបើសិនជាពេលដែលយើងសម្រាប់ចាំដល់ពេលយើងស្ទះយើងលៀសដោះពេលហ្នឹងគេអត់មាន promotion ទៀតចំណាយលុយអស់ច្រើនដូចគ្នាតែអត់បានថែមកាដូថែមអីទៀតអញ្ចឹងបើសិនតែយើងពេលដែលមាន promotion យើងអស់មកចំហើយយើងមានចាប់អារម្មណ៍ហើយជឿទុកចិត្តហើយមកម៉ែអាចត្រៀមសម្រាប់យើងត្រៀមសម្ភារៈមុនបាននេះខ្ញុំចែកម្លែកជាបទពិសោធន៍ទេមកម៉ែអត់ខ្វះទេអ្នកខ្លះគឺគាត់ chat មកថាមិនអត់ចូលមើលអញ្ចឹងឧទាហរណ៍ម៉ោង3ម៉ោង4យប់មិនកើមកម៉ាក់ណោះអញ្ចឹងម៉ោង3ម៉ោង4យប់ឧបមាថាខ្ញុំតប chat មកម៉ាក់ចុះក៏អត់មានអ្នកដឹកដែរតតែភ្លឺណោះមកម៉ាក់ហើយមកដាក់ Grab ចឹងមកម៉ាក់អស់សេវាទៀតបើយើងអត់ប្រញាប់យើងដាក់សេវាធម្មតាយើងបានត្រៀមយើងលាងសម្អាតយើងស្វែងយល់នឹងឆ្ងល់អីសួរខ្ញុំមកហើយអីអញ្ចឹងទៅគឺយើងថ្នាក់ធម្មតាមកម៉ាក់របស់ដែលយើងមានកម្រងនិងអត់កម្រងប្រកាសជារបស់ដែលមានកម្រងយើងស្រួលជាងអត់ទៅហេតុទៅហប់ជាងអីមកម៉ាក់អត់ខ្វះទេមួយម៉ាក់ដែលគាត់ថាអូហេងហើយដែលគាត់ថាបានអូសកាត់ពេកទៅគាត់ហ៊ានសាកល្បងមានមានអ្នកដែលគាត់ថាគាត់គាត់គិតដូចខ្ញុំអញ្ចឹងណាមួយម៉ាក់ដូចខ្ញុំនិយាយអញ្ចឹងប៉ុន្តែគាត់គ្រាន់តែអត់បានដឹងថានឹងវាអត់ត្រូវព្រោះធម្មតាទាំងយើងទាំងគេយើងហេតុអីបានយើងត្រូវចំណាយលុយតែតែយើងអត់ទាន់មានទឹកដោះមែនទេមួយម៉ាក់យើងប្រកាសជាគិតថាចាំមានសិនដែរប៉ុន្តែអត់ត្រូវទេណាមួយម៉ាក់គិតនឹងខុសហើយយើងត្រូវមានត្រៀមទុកមុនឲ្យហើយហើយសុំតែនិយាយទៀតបើសិនជាអ្នកដែលគាត់អត់មានបំណងបូមទឹកដោះក៏ដោយណាមួយម៉ាក់មានបំណងក្នុងចិត្តថាឲ្យកូនឲ្យម្សៅដោះគោក៏ដោយក៏គួរត្រៀមម៉ាស៊ីនបូមមួយចោលដែរព្រោះដោះយើងអត់ដឹងថាអូខ្ញុំអត់មានបៅអត់ឲ្យកូនបើខ្ញុំឲ្យកូនបើម្សៅដោះគោហ្មងទេវាពេលដែលក្រោយសម្រាប់គឺវាត្រូវតែឡើងសិនដែរវាជាធម្មជាតិហ្នឹងម៉ាក់អញ្ចឹងលាកដោះស្ទះដោះអីយើងបូមចោលទៅបើសិនជាយើងអត់មានបំណងថាឲ្យកូនបើម្សៅដោះគោអឺច្រឡំមិនមានបំណងឲ្យកូនបើម្សៅដោះគោតែម្ដងប៉ុន្តែយល់ល្អម៉ាក់ព្យាយាមសិនទៅព្រោះទឹកល្អល្អខ្លាំងណាស់ម៉ាក់សម្រាប់កូនអត់មានទឹកដោះណាល្អជាងទឹកដោះម្ដាយមិនថាទឹកដោះកាហ្វេឬក៏ទឹកដោះអីទេសូម្បីតែលើកំប៉ុងម្សៅដោះគោហ្នឹងក៏គេប្រាប់ដែរតែអត់អីទេមិនថាចំណេះមួយណាក៏ក្តីស្រឡាញ់អ្នកម្ដាយអត់មានវិនិច្ឆ័យទៅលើថាទឹកដោះម្ដាយឬក៏ម្សៅដោះគោទេពេលខ្លះមួយម៉ាក់ផ្សេងផ្សេងគាត់អាចមានទុកលំបាកណាមួយម៉ាក់ហើយបើសិនជាមានចង្អុលអីម៉ាក់អាចប្រឹក្សាជាមួយ page ម៉ាមីបានណាមួយម៉ាក់ណាតោះឥឡូវយើងនិយាយច្រើនពីការបូមទឹកដោះហើយឥឡូវយើងត្រឡប់មកនិយាយទៅលើសម្ភារៈផ្សេងផ្សេងក៏ដូចជាវីតាមីនម្ដងណាមួយម៉ាក់ណាចឹងមួយម៉ាក់ណាមានចង្អុលអាចសាកសួរបានណាមួយម៉ាក់ខ្ញុំសុំញ៉ាំទឹកមួយមួយម៉ាក់ទទួលបាន voucher 5ដុល្លារណាក្នុង live នេះមួយម៉ាក់ដែលគាត់អឺទិញអស់99ដុល្លារឡើងទៅម៉ាស៊ីនចំហុយម៉ាមី discount នេះនៅសល់49ដុល្លារ9កាក់49ដុល្លារ9កាក់ដាក់បានដបច្រើនបើថាដបធំខ្លាំងបាន9ដបតែបើដបល្មមល្មមបាន10ទៅ14ដបអាស្រ័យទៅលើទំហំដបរបស់ម៉ាម៉ាជាក់ស្ដែងអ្នកដែលគាត់ប្រើម៉ាមីស្រួលចិត្តចំហុយសម្រាប់មេរោគបានល្អអត់សល់តំណក់ទឹកចំហុយស្ងួតអស់សំខាន់ចំណេញភ្លើងទៀតទំហំធំណាម៉ាម៉ាទំហំធំទំហំធំដាក់បានដបច្រើនអត់ពិបាករើដបច្រើនតម្រៀបចុះតម្រៀបឡើងអត់ចុះលើកដាក់លើកដាក់ហើយចំហុយច្រើនដងអស់ភ្លើងទេមិនសមចៃភ្លើងអ្នកដែលប្រើហើយខ្ញុំហ៊ានធានាថាពេញចិត្តតែម្ដងមកមិនអាចមើល feedback បានអ្នកដែលគាត់ធ្លាប់តែប្រើម៉ាស៊ីនចំហុយហើយខកចិត្តដោយសារចំហុយទៅនៅសល់ទឹកលេឡាឬក៏ដាក់ទៅបានទេគាត់ពិបាកគាត់មានដកបូមទឹកដោះផងចានសភាកូនផងឬក៏អ្នកដែលគាត់ប្រើម៉ាស៊ីនដែលឲ្យស្នឹមពិបាកលាងពិបាកសម្អាតណាម៉ាក់យកនេះបាននេះបាតខាងក្រោមអត់ជាប់ទេងាយដោះលាងសម្អាតមែនទែន ងាយដោះលាងសម្អាតអត់មានជាប់ទេអត់មានជាប់មួយដុយណាម៉ាក់យើងដោះចេញបានហើយអត់ងាយឡើងស្នឹមទេបើឡើងក៏ឡើងតិចតួចហើយម៉ាក់ងាយស្រួលលាងងាយស្រួលសម្អាតខ្ញុំមានប្រាប់វិធីកាត់ស្នឹមវិធីណែនាំអីទាំងអស់ជូនណាម៉ាក់ណា discount នៅសល់តែ49.9ទេចុះឧទាហរណ៍ថាម៉ាក់ចង់ប្រកបឲ្យបាន99អានេះ49.9អានេះ49.9ដែរបូកទៅដូចជា99ទេគ្រប់ហើយណាម៉ាក់ណោះម៉ាក់អាចបូកបានអឺគឺវាគ្រប់បាត់ហើយចឹងម៉ាក់បាន voucher 5ដុល្លារទៀត49បូក9 99.8គ្រប់បាត់ម៉ាក់ទិញតែពីរមុខនេះបាន voucher 5ដុល្លារបាត់ទិញក្នុង live ណាម៉ាក់អជាមិនមែនអារម្មណ៍ពេល live ទេចាប់អារម្មណ៍ប៉ុន្តែ2 3ម៉ោងក្រោយបានមក order អាហ្នឹងគឺពេលដែលចប់ live គឺចប់ហើយណាម៉ាក់ណាអត់រាប់ថាទទួលបាន voucher ទេអញ្ចឹងឬក៏អ្នកខ្លះទៀតគាត់យកជាមួយនឹង10កម្ដៅចល័តទៅជាមួយម៉ាស៊ីនចំហុយបូកចូលគ្នា99.8អញ្ចឹងគ្រប់ promotion បាន voucher 5ដុល្លារទៀតបាត់តោះឥឡូវយើងនិយាយពីផ្សេងក្រៅពីម៉ាស៊ីនបូមទឹកដោះណោះម៉ាស៊ីនបូមទឹកដោះមិនមកដឹងហើយម៉ាស៊ីនបូមទឹកដោះម៉ាមីគឺមានបច្ចេកវិទ្យាទំនើបលើសពីម៉ាស៊ីនធម្មតាត្រង់ថាមាន one click magic ម៉ាក់ចុចបានតែមួយប៊ូតុងគឺបូមបានតែម្ដងអត់ចាំបាច់សេរីច្រើនទេបូមបានតាំងពីដើមដល់ចប់ដូរពីម៉ូតម៉ាសាទៅម៉ូតបូមឲ្យបានទឹកដោះច្រើន auto ដេញពីកម្រិតទាបទៅខ្ពស់ជូនម៉ាក់ auto ម៉ាក់អត់ចាំបាច់គិតថាអូខ្ញុំត្រូវម៉ាសាមួយនាទីអូខ្ញុំត្រូវដាក់កម្រិតប្រមាណហើយប្រមាណនាទីត្រូវដេញឡើងអត់ពិបាកគិតអញ្ចឹងទេណាម៉ាក់ណាគឺនេះ auto ស្វ័យប្រវត្តិតែម្ដងម៉ាក់ទិញមកប្រអប់ក៏លក់ម៉ាក់ទិញមកគូក៏លក់ម៉ាក់ទិញជាឈុតក៏លក់ដែរថែមជាម៉ាស៊ីនកម្ដៅថែមជាប្រដាប់ចាប់ដបថែមកំប៉ុងលេងដបថែមច្រើនមែនតើចំណេញខ្លាំងអ្នកដែលគាត់ទិញហើយគាត់ដឹងហើយថាចំណេញខ្លាំងប៉ុណ្ណាបើម៉ាក់ទិញបែកម៉ាក់បូកលុយទៅដឹងហើយ OK ហើយទិញមុនក្រោយអត់មានថែមទេអត់មានថាអូខ្ញុំទិញថ្ងៃមុនមកគូឯតាឥឡូវបូកឲ្យដូចឈុតទៅថែមម៉ាស៊ីនកម្ដៅ no no ណាម៉ាក់ធម្មតាពេល promotion គឺគេរៀបជាឈុតក្នុងពេលតែមួយចឹងម៉ាក់ពេលដែលទិញជាឈុតបែបនេះគឺម៉ាក់ទទួលបាន promotion ថែមម៉ាក់ទិញមុនក្រោយម៉ាក់ត្រូវទិញម៉ាស៊ីនកម្ដៅថែមទៀតអស់25ដុល្លារអស់100000ទៀតហើយម៉ាក់ទិញក្នុងការ live បាន voucher 5ដុល្លារទៀតថែមថែមមែនតើហើយមានជាការណែនាំការប្រឹក្សាការធានាទៅលើម៉ាស៊ីនទៀតអញ្ចឹងចំណេញណាស់ម៉ាក់ណាម៉ាក់ចំណាយប៉ុណ្នេះម៉ាក់ទទួលបានផលម៉ាក់មានទឹកដោះឲ្យកូនបើម៉ាក់អត់ពិបាកក្នុងការស្រាវជ្រាវបន្ថែមខ្លួនឯងឬក៏ម៉ាក់ថាអចង់បានជាម៉ាស៊ីនបូមដែលតម្លៃធូរអាចយកជា Bellora ប្រភេទខៅអាវបានមកប្រអប់វាតែ25ទេអញ្ចឹងខ្ញុំគិតថាម៉ាក់សិតតែអាចមានលទ្ធភាពទៅតម្លៃប៉ុណ្ណេះម៉ាក់ទទួលបានការណែនាំការប្រឹក្សាម៉ាក់បូមបានពីរ style ទាំងខៅអាវមានខ្សែនិងអត់ខ្សែណាម៉ាក់ណាឬក៏ម៉ាក់ចង់បានថាអូប្រភេទពាក់នៅក្នុងអាវតម្លៃធូរជាងបន្តិចម៉ាក់អាចយក Bellora បានណាម៉ាក់ណាតោះឥឡូវយើងចប់ពីម៉ាស៊ីនបូមយើងរំលឹកទៅវិញជាមួយនឹងម៉ាស៊ីនចំហុយតែម៉ាស៊ីនចំហុយនេះតម្លៃធូរជាងណាម៉ាក់ណាមាន promotion តម្លៃពេញវាក៏តម្លៃគួរសមដែរតែខ្ញុំ promotion ជូនម៉ាក់សល់តែ39.99ទេដាក់បានពី6ទៅ8ដបអាស្រ័យទៅលើទំហំដបម៉ាក់ណាហើយអានេះគឺ49.9កាប់ដាក់បាន10ទៅ14ដបអាស្រ័យទៅលើទំហំដបហើយកំសៀវដាំទឹកយើងនេះដាំទឹកក៏បានកម្ចាត់ជាតិក្លរក៏បានកម្ដៅក៏បានរក្សាកម្ដៅក៏បានដែរមាន5មុខងារណាម៉ាក់ណាហើយឥឡូវនេះគឺ update រូបរាងថ្មីដកដៃចេញបានទៀតកំសៀវដែលម៉ាក់ធ្លាប់ឃើញថាដកដៃចេញបាននេះតម្លៃយ៉ាងតិចក៏ជាង80ដុល្លារដែរមែនទេម៉ាក់ឥឡូវតម្លៃ promotion ជូនម៉ាក់ discount នៅសល់តែជាង40ដុល្លារទេណាម៉ាក់ណាគឺនៅសល់តែ49ដុល្លារចុច9កាក់ទេ promotion ពិសេសមែនតើហើយប្រអប់គេម៉ាក់ឡើង premium តែម្ដងទិញកាដូជូនអ្នកដែលគាត់ត្រៀមសម្រាប់ហើយកដោឲ្យខ្លួនឯងក៏បានដែរមានរូបបូមានអីហើយស្រាប់មិនបាច់យើងទៅឆ្នៃអីថែមទេស្អាតមែនតើណាម៉ាក់ណាហើយម៉ាស៊ីនកម្ដៅកម្ដៅទឹកដោះបានពីរក្នុងពេលតែមួយកម្ដៅទឹកដោះអត់ខូចគុណភាពកម្ដៅបបរក៏បានចំហុយសម្រាប់មេរោគដបបានទៀតអញ្ចឹងហើយកុំឆ្ងល់ថាហេតុអីគ្រាន់តែទិញម៉ាស៊ីនកម្ដៅ free ប្រដាប់ចាប់ដបហើយ free ឲ្យប៉ុងលាងដបទៀតដោយសារតែចំហុយសម្រាប់មេរោគដបក៏បានដែរហើយពេលដែលទិញឈុតម៉ាស៊ីនបូមទឹកដោះម៉ាមីដែលត្រូវ free ហ្នឹងអាហ្នឹងក៏ដាក់ឲ្យដែរ free ឲ្យដែរណាម៉ាក់ណាតោះឥឡូវយើងអឺរំលឹកទៅលើកម្ដៅដបកម្ដៅមួយទៀតហើយខ្ញុំនឹងទៅទៅជាមួយផលិតផលផ្សេងហើយសរុប bye bye ម៉ាម៉ាក់តែម្ដងតោះម៉ាម៉ាក់សម្រាប់ចិត្តក្នុងការទិញអាចសម្រាប់ឲ្យហើយបានមាន voucher 5ដុល្លារបន្ថែមរាល់ការទិញ99ដុល្លារឡើងទៅក្នុងពេលឡាយតោះដល់កម្ដៅនេះ ហេតុអីមានប៊ូតុងលើសគេមាន mode កម្ដៅទឹកដោះអត់ខូចគុណភាព auto អញ្ចឹងចុចកន្លែងហ្នឹងគឺ auto តែម្ដងមានមុខងារដាំទឹកឲ្យពុះ100អង្សាអញ្ចឹងអាចចំហុយសម្លាប់មេរោគបានណាប្រហែលណាហើយប្រហែលថានៅខាងលាងដបហើយចង់សម្លាប់មេរោគអាដបហ្នឹងបានទៀតអត់បានម៉ាក់ចុចយកមុខងារ100អង្សាសេទៅកម្ដៅដបហ្នឹងសម្រាប់មេរោគក្នុងដបបានដែរប៉ុន្តែរបៀបរៀងសម្អាតរបៀបអីគឺខ្ញុំមានវីដេអូណែនាំលម្អិតជូនម៉ាក់ទាំងអស់កុំបារម្ភណាម៉ាក់ប្រើប្រាស់ពីរបស់ពីខាងម៉ាមីអត់ពិបាកទៅស្រាវជ្រាវខ្លួនឯងទេសង្ឃថារបៀបលាងដបរបៀបលូកអីគឺខ្ញុំថតបង្ហាញជូនម៉ាក់ដែរដាំទឹកឲ្យពុះក៏បានកម្ដៅទឹកសម្រាប់ឆុងសាដល់កូនកូនក៏បានកម្ដៅទឹកដោះម្ដាយក៏បានឆុងមីឆុងកាហ្វេឆុងតែតាមតម្រូវការណាម៉ាក់ជាអ៊ីណុកប្រភេទល្អ316អត់ប៉ះពាល់សុខភាពល្អអត់ខូចអត់ប្រែប្រួលជាមួយនឹងរសជាតិទៀតអញ្ចឹងរបស់បែបណាក៏អត់មានថាទៅជាជូរឆ្លែមឆ្លែមរសជាតិច្រេះច្រេះអីអត់មានទេណាម៉ាក់គឺល្អហើយមាន free ជាមួយដុំសាក fast charge មួយទៀតតម្លៃតែ49ដុល្លារ9កាក់ទេតម្លៃ promotion ណាម៉ាក់មិនតម្លៃពេញទេតម្លៃ promotion សល់តែ49.9កាក់ទេ OK អញ្ចឹងរបស់ដែរតែញឲ្យបាន voucher គឺងាយមែនតើកែវថ្មទិញ3ថែម1ទិញ3ថែម1ណាម៉ាក់ទិញ3ថែម1កែវថ្មនេះដាក់បបរក៏បានដាក់ទឹកដោះក៏បានធ្វើដបមុំក៏បានដែរនេះកម្មាក់ដៃឃើញកែវស្តុកទឹកដោះណាគេ free កម្របទេពីខាងម៉ាមីមាន free កម្របជូនមួយម៉ាក់ទៀតហើយអាសាយ6លេខនេះបើបុកដកខនចែក promotion សល់តែជាង4ដុល្លារទេណាមួយម៉ាក់ណាដោយសារអីយកមាន promotion 3ថែម1តម្លៃវាពេញ5ដុល្លារ5កាក់ប៉ុន្តែម៉ាក់ទិញ3ថែមបាន1បុកដកកុនចែកសល់តែ4ដុល្លារជាងទេណាមួយម៉ាក់ណាតោះលើគ្រឿងម៉ាស៊ីនយើងនិយាយអស់ហើយប្រហែលចាប់អារម្មណ៍អីទៀតអាចសាកសួរបានយើងនឹងទៅទៅលើវីតាមីនឥឡូវនេះហើយយើងនឹងតិចទៀត wrap up បញ្ចប់តែម្ដងណាឈុតម៉ាមីមាន2ម៉ាម៉ាអឺម៉ាម៉ាចង់បានឈុតម៉ាស៊ីនកម្ដៅម៉ាអាចយកឈុត A បានឈុត A ម៉ាក់ចំណាយអស់149ដុល្លារ9កាក់ម៉ាក់បានម៉ាស៊ីនបូមទឹកដោះមួយគូហើយបានកែវថ្មសាយធំ2បានថង់បង្កក2 free ម៉ាស៊ីនកម្ដៅមួយមានអេប៉ុងមានរាប់ចាប់ដបបន្ទាត់វាស់ចុងដោះតំណប់ស៊ីលីកូនអី free ដឹកអីមកកំ pl មួយ set នៅក្នុងហ្នឹងតែម្ដងណាអត់អីទេឲ្យតែមួយម៉ាក់ចាប់អារម្មណ៍ហើយចង់ដឹងគឺ comment សួរបែបនេះគឺខាងខ្ញុំគឺផ្ញើលម្អិតជូនដែរ OK បានអីគេខ្លះថែមអីគេខ្លះគឺលម្អិតជូនតែម្ដងបើសិនជាម៉ាក់គ្រាន់តែចាប់អារម្មណ៍អត់ហ៊ានសួរគឺអត់បានដឹងច្បាស់ទេពេលខ្លះចូលមកអត់ទាន់ live ទៀតឬក៏ពេលខ្លះខ្ញុំនិយាយទៅអឺវាជាសម្ដីអញ្ចឹងណាម៉ាម៉ាក់អត់បានដាក់ផ្គុំចូលគ្នាលើកឲ្យម៉ាម៉ាក់បង្ហាញតែម្ដងអញ្ចឹងតែមួយគឺម៉ាម៉ាក់ជួនកាលអាចនឹងអត់ច្បាស់ហើយអញ្ចឹងកុំខ្លាចម៉ាក់គ្រាន់តែ comment គឺអត់មានអីទេអត់ពិបាកអីម៉ាម៉ាក់បើយើងដើរផ្សារជំនាន់មុនគឺថាយើងទៅដល់ទិញទីតាំងយើងមានអារម្មណ៍ថាយើងទៅកាន់របស់គេយើងមើលរបស់គេហើយយើងអត់ទិញចេញក្រៅហាងគេខ្លាចគេជេរ No page ម៉ាមីអត់មានអញ្ចឹងទេណាម៉ាម៉ាក់ម៉ាក់ចង់ដឹងម៉ាក់សាកសួរទៅតើមានដូចថាអត់ទិញខឹងអីជេរភ្ញៀវអីអត់មានទេណាម៉ាម៉ាក់អត់មានធ្វើអញ្ចឹងទេអញ្ចឹងអ្នកដែលគាត់ធ្លាប់ទិញរបស់ពីខាងម៉ាមីដឹងហើយ OK អញ្ចឹងខ្ញុំសូមបញ្ជាក់មួយម៉ាក់តិចឈុតវាមានឈុតថែមជាម៉ាស៊ីនកម្ដៅមាន free ជាមានឈុតថែមកាបូបឈុតកាបូបអស់តែ129ទេម៉ាក់បានម៉ាស៊ីនបូមទឹកដោះមួយគូបានថង់បង្កក2បានដុំទឹកកក1 OK អញ្ចឹងឥឡូវខ្ញុំនិយាយពីរឿងរឿងថង់តិចណាមួយម៉ាក់រឿងថង់គឺខ្ញុំឃើញមានមួយម៉ាក់គាត់ផុសសួរនឹងក្រុមក៏សួរថាមានណាគេនៅសល់ថង់ទឹកដោះម៉ាក់នេះម៉ាក់នេះអត់ដែលជារបស់ប្រទេសសៀមខ្ញុំអត់ដឹងថាហេតុអីបានគាត់នៅសួររកទៀតណាម៉ាក់ដោយសារតែយើងកំពុងតែពហិការរបស់ប្រទេសសៀមអីឬក៏គាត់រកទិញរបស់ថង់ដែលអត់ទាន់មានគុណភាពទិញថង់ដែលមានគុណភាពល្អទៅចំនួនរបស់គាត់អត់ទាន់បានឬក៏បែបណាអញ្ចឹងបើសិនជាម៉ាក់រកអត់ទាន់បានទេខ្ញុំណែនាំណាម៉ាក់ណាថង់ម៉ាមីនេះម៉ាក់ឃើញវីដេអូហើយម៉ាក់ដែលគាត់បូមទឹកដោះបានច្រើនគាត់ត្រូវផ្ញើទៅខេត្តឆ្លងខេត្តទៀតត្រូវរៀបកេសត្រូវរៀបឡាំងនៅមិនមែនឡាំងទេគាត់រៀបធុងរៀបធុងមានដាក់តកកពីលើមានអីទៀតគាត់ទិញពីខាងម៉ាមីចូល50 60ប្រអប់ទេបើសិនជាអត់មានគុណភាពណាអត់មានអ្នកទិញតឲ្យទិញថែមទិញថែមទៀតទេម៉ាម៉ាក់តម្លៃក៏សមរម្យដែរមកប្រអប់5ដុល្លារមាន30ដុល្លារកន្លែងចាក់ចូលផ្សេងកន្លែងចាក់ចេញផ្សេងរក្សាអនាម័យបានល្អមែនតើមានក្រិតច្បាស់ច្បាស់ពេលដាក់ទឹកដោះមកគឺវាឃើញច្បាស់ហ្មងម៉ាម៉ាក់នេះគឺថ្លាអញ្ចឹងយើងមើលអត់ទាន់ឃើញទេតែយើងចាក់ទឹកដោះចូលយើងនឹងឃើញហើយកន្លែងចាក់ចូលផ្សេងកន្លែងចាក់ចេញផ្សេងហ្នឹងម៉ាម៉ាក់តម្លៃប៉ុណ្ណេះម៉ាក់បានថោកដែលមានគុណភាពហើយម៉ាក់ទិញ5ខ្ញុំ free សេវាដឹកកុំឲ្យម៉ាក់ថាអូខ្ញុំសុកចិត្តទិញរបស់ថៃហើយនៅជិតផ្ទះខ្ញុំកុំឲ្យខាតសេវាដឹកអ្នកគ្រូ OK ម៉ាក់ទិញ5ប្រអប់ខ្ញុំ free សេវាដឹកជូនម៉ាក់គ្រាន់តែ5ប្រអប់ម៉ាក់ទិញអស់តែ30ដុល្លារតែខ្ញុំ free សេវាដឹកបាត់ហើយ ដោយសារអីខ្ញុំចង់ជំរុញឲ្យម៉ាម៉ាប្រើប្រាស់របស់ចំនួនរបស់ប្រទេសថៃកុំឲ្យថាម៉ាម៉ាថាចង់ទិញដែរប៉ុន្តែអត់ចង់អស់សេវាទិញរបស់ចិត្តផ្ទះគេអត់មានលក់អីគេមានលក់តែរបស់ថៃOK ម៉ាអាចទិញពី page ម៉ាមីបានហើយឥឡូវបើម៉ាដឹងថាខ្លួនឯងត្រូវប្រើច្រើនហើយទិញតែម្ដងឲ្យ free សេវាដឹកផងហើយថែមបានមកប្រអប់ទៀតម៉ាក់យកដល់តិចម៉ាក់ស្អីច្រើនណាម៉ាក់អត់ច្រើនទេដោយសារតែម៉ាក់ដែលគាត់ប្រកបទឹកដោះម៉ាក់ហ្នឹងឯងតិចតិចត្រូវប្រកបហើយយើងទិញច្រើនដងអស់សេវាតែម៉ាក់ទិញ10ប្រអប់ខ្ញុំថែមឲ្យមកប្រអប់ហើយ free សេវាដឹកទៀតគុណភាពល្អមាំស្វិតអត់ដែលមានអ្នកប្រើថង់ម៉ាមីឲ្យស្រែកថាអូពេលកម្ដៅទៅធ្លេកធ្លាយអត់មានទេណាម៉ាក់ណាមាំស្វិតល្អដាក់ទឹកដោះបានច្រើនអ្នកដាក់ទឹកដោះតិចក៏ប្រើបានដែរនិយាយលេងសើចអីមិនតុងវែងឆ្នាំងវែងណាម៉ាក់ទឹកដោះតិចក៏ដាក់បានដែរលើកលែងតែខ្លះតែរបស់តែច្រើនហើយយើងទៅដាក់របស់ទូចមិនដាក់យើងភ័យខ្លះបានតែនេះរបស់ធំចាំម៉ាក់ចង់តិចក៏ដោយច្រើនក៏ដោយក៏យើងដាក់បានដែរព្រោះទឹកដោះវាត្រូវការរីកមានមិនមែនយើងតទឹកដោះប៉ុណ្ណាយើងដាក់មកល្មមក្លឹបក្លឹបប៉ុណ្្នឹងឯងណាម៉ាក់ណាចង់យើងដាក់មកល្មមតាមមកក្រឹតណែនាំរបស់គេអត់មានភ័យរឿងរិចរឿងធ្លាយទេទិញ5ប្រអប់ free សេវាដឹកទិញ10ថែម1 free សេវាដឹកណាម៉ាក់ណាហើយសម្រាប់ឈុតម៉ាមីមិនបាច់ទិញទេមាននៅក្នុងនោះស្រាប់តែឈុតម៉ាមីមានថង់ច្រកទឹកដោះមានកែវថ្មជូនតែ free ម៉ាស៊ីនកម្ដៅណាម៉ាក់OK ខ្ញុំចង់បញ្ជាក់តិចដែរសម្រាប់ម៉ាម៉ាដែលគាត់សួររកកំសៀវដាំទឹកដោយសារតែមួយរយៈមុនគឺខ្ញុំដាច់ស្តុកហើយខ្ញុំអត់បានចង់និយាយថាខ្ញុំផ្អាកផុសពីកំសៀវហ្នឹងឡើងមួយរយៈធំឯនៅមានម៉ាម៉ាគាត់សួរនាំណាអញ្ចឹងទៅខ្ញុំណូតបានខ្លះខ្លះដែរគាត់ប្រាប់ដែរថាស្តុកចូលវិញឲ្យតាក់តងទៅគាត់អីចឹងប៉ុន្តែជឿវាថាមានការរំលងអីម៉ាម៉ាដែលគាត់ចាប់អារម្មណ៍អីគឺយើងបានចូលស្តុកវិញហើយណាម៉ាម៉ាណាចូលស្តុកពីម្សិលមិញអញ្ចឹងម៉ាម៉ាដែលត្រូវការអាចដាក់ order បាននិយាយទៅតើមាន stock ណាម៉ាម៉ាតម្លៃដែរមានដៃកាន់បែបនេះតម្លៃក៏ជាង80ដុល្លារដែរប៉ុន្តែពីខាងម៉ាមី discount ជុំម៉ាម៉ាដល់សល់តែជាង40ដុល្លារទេណាម៉ាម៉ាណាអញ្ចឹងខ្ញុំបានឆ្លើយតបអស់ហើយតាក់ទងថាអូម៉ាស៊ីនម៉ាមីឈុតមិនតម្លៃមិនថែមអីបេឡូរ៉ាមានក្នុងអាវមានក្រៅអាវមានមានខ្សែអត់ខ្សែអាហ្នឹងវារបៀបម៉េចអីរបៀបម៉េចតម្លៃម៉េចគឺខ្ញុំជំរាបជូនម៉ាម៉ាហើយណាដល់កម្ដៅ discount ហើយនៅសល់តែ49ដុល្លារ9កាក់ទេណាម៉ាម៉ាណា49ដុល្លារ9កាក់មិនមែនគ្រាន់តែកម្ដៅទឹកដោះបានធម្មតាធម្មតាទេម៉ាម៉ាកម្ដៅអត់ខូចគុណភាពទី2អាចដាំទឹកឲ្យពុះដល់100អង្សាសេទី3អាចកម្ដៅទឹកធម្មតាសម្រាប់ក្នុងការឆុងម្សៅដោះគោក៏បានដែរហើយជីអ៊ីណុកឲ្យល្អអត់មានថាអូយើងតិចដាក់ដៃឲ្យអត់ល្អទៅស្រាប់តែកម្ដៅទៅធំក្លិនឆែឆែឬក៏រសជាតិប្រែប្រួយអត់ទេណាម៉ាម៉ាមីគឺរបស់មានគុណភាពទៅដាក់លក់អ្នកដែលគាត់ស្គាល់ពី page ម៉ាមីដឹងហើយហើយម៉ាម៉ាដែលគាត់មើលយូរទៅគាត់ថាអ្នកគ្រូខ្ញុំថតរបស់នឹងប្រើក្នុងផ្ទះខ្ញុំយូរយូរទៅសិតតែម៉ាមីដំបូងទិញតែម៉ាស៊ីនបូមឯងទិញម៉ាស៊ីនចំហុយម៉ាស៊ីនកម្ដៅដកកម្ដៅកំសៀវពេលកូនឈប់ប្រើទឹកដោះបូមគាត់ត្រូវឆុងសាដោះគោឲ្យកូនទិញកំសៀវទៀតឥឡូវក្នុងផ្ទះគាត់សិតរបស់ម៉ាមីបើសិនជាអត់គុណភាពណាគេអត់ណែត្រឡប់មកវិញទេម៉ាម៉ាខ្ញុំហ៊ាននិយាយចឹងតែម្ដងចឹងម៉ាម៉ាដែលគាត់ចង់បានរបស់ដែលមានគុណភាពអត់ពិបាកថារើសច្រើនដងខ្ជិះខ្ជាយលុយទេម៉ាក់ទិញមកខាងម៉ាមីដោយសារអីបញ្ជាក់ជូនម៉ាក់មិនមែនគ្រាន់តែមានគុណភាពល្អតែមួយមុខទេម៉ាក់ដែរឃើញអ្នកដែលប្រើម៉ាមីក៏ដែរផុសថាអូមានលក់គ្រឿងបន្លាស់នេះអត់មានលក់ចំពុះទាមានលក់អានេះអត់អឺខ្ញុំចង់បានរបស់ខ្ញុំខូចក្បាលម៉ូទ័រខ្ញុំខូចហេតុអីបើអត់មានអ្នកផុសអញ្ចឹងទេម៉ាក់ដោយសារតែម៉ាមីគឺមានទាំងអស់ចឹងម៉ាក់បាត់ផ្នែកណាមួយម៉ាក់អាចទិញពី page ម៉ាមីបានម៉ាក់ចង់ត្រូវផ្លាស់ប្ដូរគ្រឿងឡើងណាម៉ាក់ទិញពី page ម៉ាមីបានហើយមានការធានាទៅលើម៉ាស៊ីនទៀតអញ្ចឹងអ្នកដែលប្រើម៉ាមីអត់ដែលទៅផុសសួរថាអូម៉ូទ័រខ្ញុំខ្ញុំត្រូវការជួសជុលតែខ្ញុំទៅរកកន្លែងណាបានធ្វើមិនទៅមានអ្នកណាលក់អានេះមកចំហៀងអត់ទេម៉ាក់ណាអត់មានដោយសារអីម៉ាមីគឺផ្ដល់ទំនុកចិត្តជូនម៉ាក់ខ្លាំងមែនតើម៉ាក់ប្រើហើយគឺងាយចិត្តងាយស្រួលចិត្តសនុកចិត្តនិយាយចេះណាម៉ាក់អត់ពិបាកថាអត់ចេះក្នុងការបូមទៅសួរគេអត់ចេះវិធីប្រើទិញឲ្យបានហើយក៏ទៅផុសសួរគេអត់ពិបាកចឹងទេណាម៉ាក់ណាហើយពេលដែលម៉ាស៊ីនត្រូវជួសជុលឧទាហរណ៍ថាគាត់ប្រើទៅធ្លាក់ឬក៏បែបណាដែលគាត់អូបិតបហេតុណាយើងនិយាយបង្ការគឺមានការធានាទៅលើការឆែកជូនឬក៏ថារបស់ហ្នឹងឧបមាថាយកចេញពី page យើងទៅឧទាហរណ៍ណាម៉ាក់ធម្មតាម៉ាក់ដឹងឲ្យគ្រឿងអេឡិចត្រូនិកឧបមាថាម៉ាក់ទិញម៉ាស៊ីនបោកកៅអៅម៉ាក់ទិញអីក៏គេមានការធានាដែរដូចគ្នាមួយម៉ាមីអញ្ចឹងមិននៅសុកសុកស្រាប់តែយើងយកទៅខូចដោយឯងឯងដែលអូដល់ថាយើងធ្វើខូចដោយខ្លួនឯងយើងទៀតដូរខ្ញុំជឿថាអត់មានម៉ាម៉ាណាគាត់ធ្វើអញ្ចឹងទេប៉ុន្តែយើងមានជាសេវាកម្មសម្រាប់ការជួសជុលការឆែកម៉ាស៊ីនជូនគាត់ នេះហើយដែលគេហៅថាជាការធានាទៅលើម៉ាស៊ីនអញ្ចឹងអ្នកប្រើគឺងាយស្រួលទាំងគុណភាពល្អទាំងមានគ្រឿងបន្លាស់ទាំងមានការធានាទៅលើម៉ាស៊ីនជូនគាត់នេះជាទំនុកចិត្តមិនលក់ឲ្យទៅរួចពីដៃទេអញ្ចឹងម៉ាម៉ាដែលគាត់ត្រូវការខ្ញុំបញ្ជាក់ជូនតិចដោយសារតែមានម៉ាម៉ាគាត់ចូលមកក្រោយទីទៀតណាម៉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 ាចូលមកមុនកុំធុញអីដោយសារតែយើងមាន promotion ក្នុងការ live នេះអ្នកដែលគាត់ទិញនៅក្នុងការ live នេះអស់99ដុល្លារទៅយើង free voucher ឲ្យគាត់បញ្ចុះតម្លៃ5ដុល្លារទៀតអញ្ចឹង promotion មានអស់ហើយថែមអីថែមអីហ្នឹងដូចនេះហើយប៉ុន្តែគាត់ទិញក្នុងការ live គាត់បាន voucher ទៀតអញ្ចឹងគាត់តែទិញកំសៀវទិញម៉ាស៊ីនចំហុយបូកទៅគ្រប់បាត់បាន5ដុល្លារបាត់ដែរឬក៏អ្នកដែលគាត់ត្រូវការដកកម្ដៅគាត់ទិញអីបូកថែមទៀតទៅគ្រប់គឺគាត់បានបាត់ណាម៉ាម៉ាណាអញ្ចឹងបញ្ជាក់អញ្ចឹងម៉ាម៉ាទិញក្នុងការ live បានន័យថាម៉េចបានន័យថាមុនបិទ live ណាម៉ាម៉ាណាមុនបិទ live អញ្ចឹងទទួលបាន voucher 5ដុល្លារថែមទៀតពិសេសមែនតើណាអញ្ចឹងអ្នកដែលគាត់ត្រូវដូចថាតិចទៀតធ្វើតាណាតិចទៀតសម្រាលអីគឺយើងត្រូវត្រៀមហើយទីហោតិចទៀតឆេងមេត្រូវទិញអីម៉ាស៊ីនកម្ដៅអីឬក៏ទៅខាងកូនចិត្តសម្រាលអីត្រៀមជាមួយម៉ាស៊ីនចំហុយម៉ាស៊ីនចំហុយត្រៀមអត់ខុសទេម៉ាម៉ាមិនថាកូនបើអីគេម្សៅដោះគោឬក៏ទឹកដោះម្ដាយបូមទេត្រូវតែការរបស់សម្រាប់ទៅចំហុយសម្រាប់មេរោគឯងទិញអត់ខុសទេមានការធានាទៅលើម៉ាស៊ីនជូនចំណេញសំចៃភ្លើងដាក់បានដបច្រើនហើយមានការបញ្ចុះតម្លៃជូនទៀតក៏ដូចជាការធានាទៅលើម៉ាស៊ីនមានរបៀបប្រើប្រាស់មកកំ pl ណាម៉ាម៉ាណាជាតំណុកចិត្តជូនម៉ាម៉ាមែនតើតោះឥឡូវម៉ាម៉ាចង់ដឹងអីគេទៀតឥឡូវយើងទៅវីតាមីនសិនណាម៉ាម៉ាណាទៅលើវីតាមីនសម្រាប់វីតាមីនយើងមានទាំងអ្នកដែលគាត់ទម្ងន់ទាំងអ្នកដែលគាត់អំបៅដោះកូនឥឡូវយើងសូមនិយាយពីវីតាមីនដែលម៉ាម៉ាប្រើបានទាំងពេលដែលទម្ងន់ក៏ដូចជាអំបៅដោះកូនเนาะដោយសារតែកាល់ស្យូមជារបស់ដែលម៉ាក់ត្រូវការប៉ុន្តែមើលរំលងអត់ខ្វះទេអ្នកដែលគាត់ទិញអីបំពន់ឲ្យមានទឹកដោះច្រើនប៉ុន្តែអ្នកដែលគាត់គិតគូរពីលើឆ្អឹងរបស់គាត់គឺមានតិចមែនតើតោះឥឡូវយើងនិយាយពីលើកាល់ស្យូមត្រូវប្រើទាំងអ្នកដែលគាត់ទម្ងន់គាត់គិតថាពេលខ្លះគាត់ញ៉ាំវីតាមីនរក្សាគល់គាត់ត្រូវការញ៉ាំជាតិកាល់ស្យូមឯងមិនអញ្ចឹងទេណាម៉ាក់រឿងពីរផ្សេងគ្នាកាល់ស្យូមជំនួយទៅដល់សុខភាពឆ្អឹងរបស់គាត់ក៏ដូចជាទារកអញ្ចឹងនៅពេលដែលគាត់អត់ទទួលបានគ្រប់គ្រាន់កាល់ស្យូមដែលស្តុកនៅខួរឆ្អឹងខ្នងរបស់គាត់ត្រូវផ្ទេរទៅឲ្យកូនណាម៉ាម៉ាណាស្តុកនៅក្នុងឆ្អឹងរបស់គាត់គឺត្រូវផ្ទេរទៅឲ្យកូនអញ្ចឹងនៅពេលដែលយើងអត់គ្រប់យូរយូរទៅផ្ទេរឲ្យកូនអស់អស់អាពេលមានចេះតែឲ្យណាម៉ាម៉ាដល់ពេលអស់យូរយូរទៅខ្លួនយើងប្រឈមមុខនឹងពុកឆ្អឹងមុនអាយុទៅតែអាយុម៉ានេះពុកឆ្អឹងមុនអាយុអស់កម្លាំងហិតអស់ហើយចុករយសាច់ដុំឈឺខ្នងឈឺចង្កេះអីជាដើមអញ្ចឹងទៅហើយកូនដល់ពេលឲ្យយូរយូរហើយអត់ញ៉ាំចូលបន្ថែមខ្លួនយើងកូនហ្នឹងក៏យូរយូរខ្វះដែរហើយកាល់ស្យូមកាត់បន្ថយហានិភ័យបំរុងការាភ្លើងនិងការសម្រាលមុនមុនកំណត់ទៀតអញ្ចឹងយើងត្រូវការញ៉ាំបន្ថែមហើយបើសិនជាម៉ាក់ញ៉ាំដោះគោបើសិនជាអត់គ្រប់1លីត្រទេក៏អត់គ្រប់ដែរណាម៉ាក់ព្រោះអីដែលថាកាល់ស្យូមយើងត្រូវការ1លីត្រទៅស្មើនឹងកាល់ស្យូមមួយអំពូអញ្ចឹងញ៉ាំបន្ថែមទៀតប៉ុន្តែពេលខ្លះម៉ាក់ខ្លះគាត់អត់ចូលចិត្តកាទឹកដោះគោទេឬក៏អ្នកខ្លះគាត់ញ៉ាំទៅរាកឬក៏អត់ស្រួលឬអាឡែស៊ីអីអញ្ចឹងគាត់ត្រូវការញ៉ាំកាល់ស្យូមបន្ថែមទៀតហើយតម្លៃធូរទេណាម៉ាក់មកប្រអប់ទៅ6ដុល្លារទេហើយម៉ាក់មិនបាច់ភ័យរឿងអស់សេវាទេម៉ាក់ទិញ3ប្រអប់គឺ free សេវាដឹកជូនហើយកុំភ័យ3ប្រអប់មកទងន់ទៅដល់កើតណាញ៉ាំមិនអស់ព្រោះអត់ទេត្រូវការញ៉ាំក្រោយសម្រាលទៀតជាពិសេសអ្នកដែលគាត់អំបៅដោះកូនកុំគិតថានៅពេលដែលយើងអំបៅដោះកូនចប់ក្រោយសម្រាលហើយកូនអត់នៅក្នុងពោះយើងប៉ុន្តែយើងផ្ដល់អាហារូបត្ថម្ភគាត់តាមរយៈទឹកដោះឲ្យគាត់ទៀតអញ្ចឹងយើងបន្តខ្វះទៀតឬក៏មិនអញ្ចឹងគឺយើងត្រូវញ៉ាំបន្ថែមកុំគិតតែរឿងតែលើបរិមាណទឹកដោះញ៉ាំនេះញ៉ាំនោះឲ្យមានបរិមាណទឹកដោះប៉ុន្តែអត់គិតទៅលើសុខភាពឆ្អឹងណាម៉ាម៉ាណា3ប្រអប់ free ដឹកមួយប្រអប់6ដុល្លារណាម៉ាម៉ាណាខ្ញុំភាគច្រើនចូលចិត្តនិយាយអ្វីដែលអឺម៉ាម៉ាអត់សូវបានចាប់អារម្មណ៍ហើយតែសំខាន់អញ្ចឹងខ្ញុំជឿថានិយាយរឿងវីតាមីនបង្កើនទឹកដោះប្រកាសជាម៉ាម៉ាចាប់អារម្មណ៍ច្រើនណាស់ប៉ុន្តែសម្រាប់ការជុំគឺជារបស់ដែលម៉ាម៉ាអាចនឹងមើលរំលងហើយគិតថាវាអត់សំខាន់ណាពេលខ្លះអ្នកខ្លះគាត់គិតថាអូយទប់ទល់អត់បានទេអស់កម្លាំងលហិតលហើយអឺក្នុងការអំបើកូនអីទៅអត់រួចទេប៉ុន្តែគាត់ភ្លេចគាត់ថាគាត់បានញ៉ាំអីបន្ថែមណាម៉ាម៉ានឹងការជុំមកប្រអប់6ដុល្លារ3ប្រអប់ free សេវាដឹកកុំភ័យរឿងញ៉ាំអត់អស់ពេលទៅមុនផងរហូតដល់ក្រោយសម្រាលទៀតឥឡូវយើងទៅដល់វីតាមីនបង្កើនបរិមាណទឹកដោះជឿថាម៉ាម៉ាក់ស្គាល់ច្រើនហើយអានេះតម្លៃវា13ដុល្លារ9កាក់មកកំប៉ុងមាន60គ្រាប់របស់ប្រទេសអូស្ត្រាលីបង្កើនទៅលើបរិមាណទឹកដោះអញ្ចឹងឧទាហរណ៍ថាយើងបងត្រូវកលឺអស់ហើយប៉ុន្តែយើងចង់បង្កើនបរិមាណបន្ថែមទៀតយើងអាចញ៉ាំបន្ថែមបានណាម៉ាម៉ាណាជារបស់ប្រទេសអូស្ត្រាលីឧទាហរណ៍ថាម៉ាម៉ាអត់ចូលចិត្តញ៉ាំអី របស់បន្ថែមទេតលន់របស់ដែរអញ្ចឹងដែលគេនិយាយថាអូរបស់នេះជួយទៅលើបរិមាណទឹកដោះដឹងប៉ុន្តែអត់ចូលចិត្តញ៉ាំតលន់ឬក៏គេថាអត់ចង់ញ៉ាំកាចេកកញ្ចប់ច្រើនចង់ញ៉ាំជាវីតាមីនដាក់ទឹកមកមកគ្រាប់ហើយផឹកទឹកទៅបាត់អត់មិនអាចញ៉ាំបានណាសុវត្ថិភាពអជាប្រទេសផលិតផលរបស់ប្រទេសអូស្ត្រាលីមួយកំប៉ុង13ដុល្លារ9កាក់មានការណែនាំឲ្យមកប្រើប្រាស់បានត្រឹមត្រូវណា។ចឹងឥឡូវយើងចប់ពីវីតាមីននេះហើយដូចជាក្បាត់វីតាមីនមួយណាម៉ាម៉ាអឺនេះនេះOK អេឡូវីតស្មានតាបាត់នៅក្នុងបន្ទប់ឡាយហើយអេឡូវីតនេះគឺខុសគ្នាមិនមួយនេះបើខ្ញុំសុំនិយាយឲ្យស្រួលស្ដាប់ណាម៉ាក់យើងមិនបាច់និយាយវាបច្ចេកទេសច្រើនទេអានេះម៉ាម៉ាអាចយកទៅមើលបានវីតាមីនច្រើនមកមែនតើនិយាយជារួមទៅវាដូចជាជួយគុណភាពទឹកដោះអញ្ចឹងឧទាហរណ៍ថាយើងញ៉ាំតែមួយមុខណាចូលចិត្តអាណាញ៉ាំតែហ្នឹងយើងអត់សូវញ៉ាំបានចម្រុះទេរបស់ខ្លះយើងដឹងតែល្អតែយើងអត់ចូលចិត្តញ៉ាំអញ្ចឹងយើងចង់បន្ថែមទៅដល់បរិមាណគុណភាពទឹកដោះយើងឲ្យល្អព្រោះអីមាន DHA Omega 3អីទៀតហ្នឹងមកជួយទៅដល់ភ្នែកជួយទៅដល់ខួរក្បាលកូនទៀតយើងចង់ថាកាន់តែគុណភាពទឹកដោះយើងកាន់តែល្អបន្ថែមទៀតយើងអាចញ៉ាំជាមួយនឹង Elevit Breastfeeding បានណា60គ្រាប់ដូចគ្នាប្រទេសអូស្ត្រាលីដែរផលិតផលប្រទេសអូស្ត្រាលីដែរតម្លៃវា25ដុល្លារ9កាក់ណាម៉ាម៉ាមាន60គ្រាប់មាន60គ្រាប់ហើយឥឡូវខ្ញុំសូមបញ្ជាក់មួយម៉ាក់ម្ដងទៀតនៅក្នុងការ live ដោយសារតែមានមួយម៉ាក់ចូលមកក្រោយទៀតដែរម៉ាស៊ីនបូមទឹកដោះម៉ាមីមួយម៉ាក់ទិញជាឈុតខ្ញុំថែមម៉ាស៊ីនកម្ដៅ25ដុល្លារស្មើនឹង100000នេះចូលមួយម៉ាក់មួយមានថែមអេប៉ុងប្រដាប់លាងដបប្រដាប់ចាប់ដបទៀតណាមួយម៉ាក់ណាឬក៏ម៉ាក់ថាអូខ្ញុំចង់បានជាកាបូបក្លាសេក៏បានដែរយើងអាចយកឈុត B បានណាអញ្ចឹងទិញម៉ាមីជាឈុតមានថែមជាកាបូបក្លាសេមួយឬក៏ម៉ាស៊ីនកម្ដៅទឹកដោះមួយទៅតាមឈុតដែលម៉ាក់ជ្រើសរើសណាសួរថាចំណេញអត់ហើយម៉ាក់ទិញក្នុងការ live នេះអស់99ដុល្លារឡើងទៅខ្ញុំថែមជា voucher 5ដុល្លារជូនមួយម៉ាក់ទៀតដែលមួយម៉ាក់អាចយកទៅប្រើប្រាស់បានទៀតណាដូចថាម៉ាក់ដឹកក្រោយត្រូវការទិញថង់ទិញសម្ភារៈអីពីក្នុង page ម៉ាមីនេះគឺយើងបាន voucher 5ដុល្លារថែមទៀតហើយកំសៀវយើងក៏ចូល stock ដែរគឺសិតតែមាន promotion ដូចគ្នាណាមួយម៉ាក់ណាអញ្ចឹងខ្ញុំថែម voucher ជូនមួយម៉ាក់ពេលដែលម៉ាក់ order ក្នុង live អស់99ដុល្លារឡើងទៅបញ្ជាក់ជូនមួយម៉ាក់ទេមិនមែនថាចាប់អារម្មណ៍ក្នុងការ live តែអត់អត់តន់ទិញផងតចាប់ live ស្អែកខាំស្អែកអីអានឹងមិនមែនទេណាមួយម៉ាក់ណាចាំបញ្ជាក់បន្តិចសម្រាប់ម៉ាស៊ីនបូមទឹកដោះម៉ាមីមានចំណុចពិសេសលើសថងថាមានមុខងារ one click magic បានន័យថាម៉ាក់បូមទៅអត់ចាំបាច់សេរីអីទាំងអស់លើសពីម៉ាស៊ីនទូទៅធម្មតាមានមុខងារ one click magic ហ្នឹងបានន័យថាម៉េចម៉ាក់អត់ចាំបាច់គិតថាអូបូមប្រហែលនាទីត្រូវផ្លាស់ប្ដូរទៅម៉ូតបូមលូកដៃទៅដូរខ្លួនឯងហើយត្រូវសេរីកម្រិតប្រហែលដេញទៅទៀបកុំឲ្យឈឺពីទៀបទៅខ្ពស់អត់ទេម៉ាស៊ីននេះគឺauto ស្វ័យប្រវត្តិស្រួលស្រួលដែលហៅថា one click magic ហ្នឹងម៉ាក់ដូចវេទមន្តអញ្ចឹងបានន័យថាគាត់តែចុចបែបបូមបានពីដើមរហូតដល់ចប់អញ្ចឹងហើយអ្នកដែលគាត់បូមម៉ាមីមានមានភាពងាយស្រួលអត់ពិបាកទឹកដោះឆាប់កើនហើយគ្រឿងបង្គុំនេះក៏តិចផ្នែកបំផុតដែរណាម៉ាម៉ាក់ណាចឹងម៉ាម៉ាក់ដែលគាត់ទិញនៅពេល live នេះគឺចំណេញមែនតើថែមបានច្រើនហើយគឺមាន voucher ថែមមួយតង់ទៀតគឺច្រើនមែនតើហើយទទួលបានការណែនាំការប្រឹក្សាក៏ដូចជាការធានាទៅលើម៉ាស៊ីនដែរអញ្ចឹងម៉ាម៉ាក់ដែលគាត់បូមជាមួយម៉ាមីទទួលបានលទ្ធផលច្រើនអ្នកមកហើយដែលម៉ាក់អាចទុកចិត្តបានហើយក៏ជាម៉ាស៊ីនបូមដែលខ្ញុំបូមខ្លួនឯងដែរអូនវិញសិនគឺបូមជាមួយម៉ាមីនេះឯងម៉ាម៉ាក់តែធ្វើខ្ញុំបូមបានដល់ទៅដល់ជាង2ឆ្នាំ order ពីខាងម៉ាមីម៉ាម៉ាក់ស្រួលចិត្តគឺមានការធានាមានការណែនាំការប្រឹក្សាទាំងរបៀបទុកដាក់ទាំងការវិភាគបូមអីអត់មានពិបាកអីណាម៉ាម៉ាក់ណាចង់ម៉ាក់ចង់បានអឺជាឈុតគឺម៉ាម៉ាក់ចំណេញបានថែមជាម៉ាស៊ីនកម្ដៅឬក៏ជាកាបូបក្លាសេតែបើសិនជាម៉ាម៉ាក់ថាOK អឺចង់បានជាប្រភេទផ្សេងក៏មានដែរមានជាបេឡូវ៉ាក៏មានមានជាអតែក្នុងអាវទាំងក្រៅអាវណាម៉ាម៉ាក់ហើយក្រៅអាវនេះនេះម៉ាម៉ាក់ក្រៅអាវបែបនេះហាដូចខ្ញុំបង្ហាញជូនមិញអញ្ចឹងគឺតែ25ដុល្លារទេមកប្រអប់ហ្នឹងម៉ាក់25ដុល្លារទេហើយនេះ49ដុល្លារ9កាក់ទេអញ្ចឹងម៉ាម៉ាក់ដែលគាត់ចាប់អារម្មណ៍អាច order ក្នុងការ live នេះគឺយើងចំណេញជាងណាគឺយើងទទួលបាន promotion មកតង់ហើយរបស់ថែមអីហ្នឹងហើយយើងបាន voucher បន្ថែមទៅទៀតមានការណែនាំការប្រឹក្សាដូចខ្ញុំនិយាយបញ្ជាក់ជូនម៉ាម៉ាក់ពីខាងដើម live អញ្ចឹងហើយកំសៀវយើងក៏ចូល stock ដែរម៉ាម៉ាក់ធ្លាប់ order ឬក៏ធ្លាប់ឃើញប្រភេទដែលមានដៃកាន់ដកចេញបែបនេះតម្លៃដល់ជាង80ដែរតែនៅក្នុង promotion ម៉ាមីនេះ discount នៅសល់តែជាង40ដុល្លារទេគឺសល់តែ49ដុល្លារ9កាក់ទេណាម៉ាម៉ាក់ណាចង់បាក់ចង់ដាំទឹកក៏បានចង់អឺកំចាត់ជាតិក្លកុំឲ្យមានធំក្លិនឬក៏រសជាតិផ្លែមផ្លែមទឹកហ្នឹងក៏បានដែរហើយរក្សាកម្ដៅអញ្ចឹងយើងត្រូវការចុចកំណត់បរិមាណទឹកបានច្បាស់ច្បាស់ល្អហើយកំណត់សីតុណ្ហភាពបានល្អទៀតរក្សាកម្ដៅលើសពីកំសៀវទូទៅធម្មតាដែលយើងគ្រាន់តែដាំទឹកហើយវាចុះសីតុណ្ហភាពហ្នឹងម៉ាក់អញ្ចឹង discount នៅសល់តែ49ដុល្លារ9កាក់ទេហើយបើសិនជាម៉ាស៊ីនចំហុយសម្រាប់មេរោគនេះវិញគឺ ដាក់បានដបច្រើនចំណេញសំចៃភ្លើងព្រោះអីដាក់បានដបពី10ទៅ14ដបអាស្រ័យទៅតាមទំហំដបអម៉ាក់ណាបើសិនជាថាដបម៉ាក់ធំខ្លាំងបាន9ដបនៅតែច្រើនជាងម៉ាស៊ីនទូទៅដែរសំចៃភ្លើងបានអត់មានជាប់ជាមួយដូចទេងាយស្រួលដោះលាងសម្អាតហើយអត់ងាយឡើងស្នឹមទេអញ្ចឹងមួយម៉ាក់ណាដែលគាត់ធ្លាប់តែប្រើប្រាស់ម៉ាស៊ីនដែលដាក់បានដបតិចពិបាកសេរីចង្អៀតពិបាកហើដបចុះឡើងហើយអូតិចតិចឡើងស្នឹមគាត់អាចប្រើប្រភេទនេះបានណាមួយម៉ាក់ណានេះគឺយើងអាចដោះយកទៅដាក់ទឹកដាក់អីអត់មានជាប់ជាមួយដូចទេអានេះវាដូចខាងនេះហើយសម្រាប់ម៉ាស៊ីនមកនេះគឺជាប្រភេទមួបែបនេះអញ្ចឹងចាស់ចាស់ឬក៏យើងដែលអត់ចង់សេរីច្រើនទេគឺមានភាពងាយស្រួលពេលដែលចំហុយហើយគឺវា auto ស្វ័យប្រវត្តិតែម្ដងរក្សាអនាម័យដបបាន24ម៉ោងទៀតក្រោយពីចំហុយសម្រាប់មេរោគដបហើយណាម៉ែមាន promotion សល់តែ8សល់តែ49ដុល្លារ9កាក់ឯងបញ្ជាក់ម្ដងទៀត49ដុល្លារ9កាក់ទេអញ្ចឹងគ្រាន់តែបូកពីនេះទៅម៉ាក់ទិញទៅក្នុងការ live នេះបាន voucher 5ដុល្លារទៀតចំណេញខ្លាំងមែនតើណាម៉ាក់ណាហើយម៉ាក់ដែលគាត់ទិញម៉ាស៊ីនបូម៉ាមីជាឈុតមិញថែមម៉ាស៊ីនកម្ដៅនេះសួរថាយកមកប្រើអីគេខ្លះមកកម្ដៅទឹកដោះក៏បានកម្ដៅបបរក៏បានហើយដាក់បាន2ដបអត់ខូចគុណភាពអឺតាំងបបរឬក៏ទឹកដោះទេហើយអាចថែមទាំងចំហុយសម្រាប់មេរោគដបបានទៀតអញ្ចឹងហើយបើខ្ញុំថែមជាមួយនឹងអេតូនិងប្រាប់ចាប់ដបណាម៉ាក់ណា highlight ជូនម៉ាក់បន្តិចដោយសារអឺមានម៉ាក់គាត់ទៅចូលមកថ្មីច្រើនណាម៉ាក់ណាបញ្ជាក់ម៉ាក់អញ្ចឹងម៉ាក់ចង់បានជាបេឡូរ៉ាក៏មានជាម៉ាមីក៏មានអញ្ចឹងម៉ាក់អឆ្ងល់អីពីការបូមទឹកដោះចង់ដល់ promotion អីអាចសាកសួរបានណាម៉ាក់ហើយដូចបេឡូរ៉ាក្រៅអាវអីតែ25ដុល្លារឯងសួរថាម៉ាក់ហ៊ានចំណាយអត់ចំណាយប៉ុណ្ណេះទទួលបានការណែនាំការរក្សាក៏ដូចជាការធានាទៅលើម៉ាស៊ីនខ្ញុំជឿថាម៉ាក់ប្រកាសជាមានលទ្ធភាពហើយហ៊ានចំណាយហើយតម្លៃសមរម្យមែនតើណាម៉ាក់នេះម៉ាក់ណាអានេះគឺតែ25ដុល្លារទេចង់មិនថាប្រភេទណាទេម៉ាក់ទិញពី page ម៉ាមីគឺមានតួមានការធានាទៅលើម៉ាស៊ីនហើយមានការណែនាំការប្រឹក្សាជូនម៉ាក់ពីការបូមទឹកដោះផងដែរហើយតកតជាមួយនឹងដបនេះគឺដបកម្ដៅម៉ាក់តិចម៉ាក់អូសកាត់មកគាត់ថានេះគ្រាន់ដបដាក់ទឹកធម្មតាមែនទេដបនេះគឺជាដបកម្ដៅទឹកដោះក៏បានដបដាំទឹកឲ្យពុះក៏បានដបកម្ដៅទឹកសម្រាប់ឆុងម្សៅដោះគោក៏បានដែរហើយគឺចិត្តល្អអ្នកដែលគាត់ធ្លាប់តែកម្ដៅទឹកដោះស្រាប់តែហៀតាមជ្រាបជ្រាបក៏ដបលែកឡាអីគាត់ពិបាកគាត់ធុញគាត់ស្ដាយទឹកដោះគាត់មកនេះបានណាមានទឹកដោះដូចខ្ញុំនិយាយជូនមកអញ្ចឹងអត់មានទឹកនៅក្នុងនេះគឺអត់មានអឺលេតធ្លាយទេសំខាន់អ៊ីណុកប្រភេទល្អឥឡូវបើកជូនមួយម៉ាក់តែម្ដងទៅអានេះគឺ100អង្សាសម្រាប់ការដាំឲ្យពុះណាម៉ាម៉ាអានេះវាលោតមក30ម៉ាក់ឆ្ងល់អត់ដោយសារអីទឹកនៅក្នុងនេះគឺកម្ដៅ30អញ្ចឹងវានឹងអឺវានឹងដេញឡើងពីនឹងទៅណាម៉ាម៉ា OK អញ្ចឹងឥឡូវខ្ញុំឧបមាថានេះជាទឹកដោះម្ដាយអញ្ចឹងយកអានេះវិញទៅណាម៉ាម៉ាណាអញ្ចឹងម៉ាក់ឃើញប៊ូតុងលើសគេឯងឃើញថាដបផ្សេងម៉ាក់ម៉ាក់ថាងរៀងប្លែកអ្នកគ្រូឃើញអានេះប៊ូតុងដល់4ដោយសារអីវាមានមុខងារលើសត្រង់ថាកម្ដៅទឹកដោះអត់ខូចគុណភាពទេអញ្ចឹងម៉ាក់ចុចខាងហ្នឹងមកគឺកម្ដៅទឹកដោះ auto ឲ្យម៉ាម៉ាក់អីម៉ាក់មិនបាច់ចាំដឹងថាអូខ្ញុំត្រូវទៅចុច search មើលសិនកម្ដៅទឹកដោះប៉ុន្មានអង្សាទេទៅអត់ខូចគុណភាពហើយមកអង្គុយចុចសេរីអត់ទេណាម៉ាម៉ាក់ម៉ាក់ចុចកន្លែងហ្នឹងទៅវាដឹងថាម៉ាក់ចង់កម្ដៅទឹកដោះហើយអញ្ចឹងវាកម្ដៅទឹកដោះឲ្យម៉ាម៉ាក់អត់ខូចគុណភាពតែម្ដងម៉ាក់ចង់យកទឹកសុទ្ធយកមកកម្ដៅក៏បានម៉ាក់ចង់ដាំទឹកឆៅឲ្យពុះ100អង្សាសេក៏បានដែរ49ដុល្លារ9កាក់ណាម៉ាម៉ាក់ណានិយាយទៅមាន promotion ទាំងអស់របស់មួយមួយគឺមាន promotion ទាំងអស់ម៉ាស៊ីនទាំងអស់សុទ្ធតែមាន promotion ណាម៉ាម៉ាក់ដូចនេះតម្លៃពេញ30 discount នៅសល់25ហើយនេះក៏ discount ដែរសល់តែ49ដុល្លារ9កាក់ទេដូចគ្នាអានេះតម្លៃពេញ70តែ discount នៅសល់តែ49.9ទេអានេះអត់ discount ទេប៉ុន្តែទិញថែមម៉ាក់ទិញ3ថែម1ណាម៉ាក់ទិញមួយប្រអប់ក៏មានការ discount មួយគូក៏ discount ម៉ាក់ទិញយកឈុត discount ហើយថែមម៉ាស៊ីនកម្ដៅកាបូបខ្លះ C1 ទៅតាមឈុតដែលម៉ាក់រើសថង់ច្រកទឹកដោះម៉ាក់ទិញ5ប្រអប់ free សេវាដឹកម៉ាក់ទិញ10ប្រអប់ថែម1ប្រអប់ free សេវាដឹកហាក់ថ្លៃទេមួយម៉ាក់មួយប្រអប់5ដុល្លារហើយមាន30សន្លឹកហើយមួយថង់មួយថង់ដាក់បានរហូតដល់8លេខជាង8លេខហ្នឹងមួយម៉ាក់ព្រោះ250មីលីលីត្រ8លេខតែ240តែនេះ250អញ្ចឹងជាង8លេខ OK អញ្ចឹងឥឡូវខ្ញុំសូមទៅជាមួយនឹង អឺវីតាមីនម្ដងមិញយើងបាននិយាយពីវីតាមីន3មុខនេះហើយសម្រាប់អ្នកម្ដាយណានេះជាវីតាមីនសម្រាប់អ្នកម្ដាយឥឡូវយើងនិយាយកូនវិញតើមានវីតាមីនអីគេខ្លះមានវីតាមីនជាប្រភេទ drop បែបនេះហ៎ម៉ាម៉ាជាប្រភេទតំណក់តំណក់ហើយអឺមានទាំងវីតាមីនជួយទៅដល់ខួរក្បាលកូនឲ្យកូនឆ្លាតវៃជួយឲ្យកូនហ្នឹងភ្នែកភ្លឺល្អនេះ DHA នេះណាម៉ាម៉ាណាជួយទៅដល់ការអភិវឌ្ឍខួរក្បាលឲ្យកូនវៃឆ្លាតភ្នែកភ្លឺហើយនេះវិញជួយទៅដល់កូនដែលគាត់ស្រាឈឺម៉ាក់ដាក់អាពណ៌ស្វាយនេះឲ្យគាត់ជួយការពារប្រព័ន្ធភាពស៊ាំឲ្យគាត់មានវីតាមីន C មានស័ង្កសីនិងវីតាមីនផ្សេងផ្សេងៗដែលជំនួយទៅដល់ប្រព័ន្ធការពាររាងកាយរបស់គាត់ហើយនេះវីតាមីនដែលកូនអាសារើសចំណីអត់សូវញ៉ាំបាយបានហើយយើងត្រូវការបង្គ្រប់វីតាមីនចម្រុះឲ្យគាត់ណាណាត្រត្រង់ទៅដល់ការលូតលាស់ឲ្យគាត់ប្រើអាក្រហមនេះចុះម៉ាម៉ា